សូមអនុមោទនាណេមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតស្សៈអគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមន្តោបរតនតយស័កយមព្រះករុណាសូមលើកកំពង់កងអញ្ជលីគោរពសមាជិកាចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពព្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមដំណើរការថ្វាយបង្គំចំពោះព្រះអង្គចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់ជាអធិបតីនេះទីប្រារព្ធបញ្ញកម្មវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពោពុទ្ធពីខ្ញុំព្រះករុណាអេតេនៈសច្ចវេជិនៈដោយពាក្យអច្ឆវិជាពលបត្តិនមស្ការប្រមាណមកប៉ុណ្េះពុទ្ធិហោនតោសពតិសុំសេរីសួស្តីជ័យមង្គលវិបលសុខគ្រប់យ៉ាងកើតមានដល់ប្រពន្ធចាស់អស់លោកពុទ្ធបរិស័ទទាំងអស់8ខែទីតោបរង្គមេយ៉ាងធម្មទេសនាងទេសេសាមេទីតៃអំពីការគោរពបើបាទនមស្ការដល់សង្ខេបបែបផ្លៃមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអត្មាភាពទាំងពីរព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចែកជូនចំពោះប្រពន្ធចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផ្លានិសង់តាមនិស័យជ្រះថ្លារៀងៗខ្លួនវេលាព្រឹកនេះគឺជាព្រឹកថ្ងៃសុក្រ500ខែពុស្សឆ្នាំមុំីឆស័កពុទ្ធសករាជ2558ត្រូវនឹងព្រឹកថ្ងៃទី9ខែមករាឆ្នាំ2015ពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋានរបស់លោកខេសុកងួនទាំងអ្នកស្រីហៀងសូឡុងស្ថិតនៅក្នុងភូមិជ្រោងស្ដៅឃុំក្រាំងភ្នំស្រុកបទីខេត្តតកែវចាស់ទៀនប្រធានប្រដងប៉ុនមានអបាសិកាហៀងហ៊ីមប្រងទាំងប៉ុនលោកហៀងលឹមនិងអ្នកស្រីឈៀងមួយអ្នកព្រមទាំងបុត្រអ្នកស្រីខាន់សានព្រមទាំងបុត្រអ្នកស្រីហៀងសៀហ៊ុននិងលោកត្រីហ៊ួនព្រមទាំងបុត្រលោកហៀងសូលេងនិងអ្នកស្រីក្រុយស៊ីមព្រមទាំងបុត្រអ្នកស្រីហៀងសូឡុងនិងលោកខេសុកងួនព្រមទាំងបុត្រទាំងអស់គ្នាមានសទ្ធាជ្រះថ្លាប្រុសបដើមធ្វើពិធីបុណ្យគម្រប់ខួប49ថ្ងៃនិងឧទ្ទិសកុសលជូនចំពោះដល់វិញ្ញាណក្ខន្ធឧបាសិកាលីងោដែលបានទទួល
មរណភាពកាលពីថ្ងៃសៅរ៍មួយកើតខែមករាឆ្នាំមុំមីពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014វេលាម៉ោង 4:35 នាទីល្ងាចក្នុងជនមានអាយុ88ឆ្នាំដោយជ្រាបពីតអស្ចារ្យហេតុនេះកូនចៅប្រុសស្រីទាំងអស់គ្នាក៏ប្រារព្ធធ្វើពិធីបុណ្យគម្រប់ខួប49ថ្ងៃនេះគឺជាកិច្ចកណានុពទានទៅជូនចំពោះដល់វិញ្ញាណខណ្ឌនៃស្លាប់ទៅអ្នកស្លាប់ហើយបានអរិទ្ធនីនិមន្តខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គឲ្យជាអ្នកសម្ដែងពធទេសនានៅនឹងទឹកដីនៃភូមិជ្រោងស្ដៅឃុំក្រាំងធ្នងស្រុកបន្ទាយខេត្តតាកែវនេះប៉ុននៅក្នុងពុទ្ធសាសនាយើងមានច្រើនបែបច្រើនបែបច្រើនយ៉ាងមានគ្រប់សពក៏បងច្រើនដែរបច្ច័យបួនតក្កណានុពទានប៉ុនអភិសេកចម្រើនបុជនកតញ្ញូឯអ្នកស្លាប់ទៅនឹងក៏មានច្រើនប្រភេទស្លាប់ទៅនឹងប៉ុន7ថ្ងៃ49ថ្ងៃ100ថ្ងៃមួយឆ្នាំពីរឆ្នាំអីចឹងទៅឲ្យតែចង់ធ្វើច្រើនណាស់ញាតិញោមប៉ុនចេះសួរទៅធ្វើឧទាហរណ៍ថាធ្វើបានតែ10ថ្ងៃអីបានទេទៅតោះទេតែវាមានខុសច្បាប់ខ្លួនអីទេអានឹងបើយើងយើងគិតទៅថាឲ្យតែញោមមានលុយធ្វើថ្ងៃណាធ្វើតើឬក៏ចាប់ពីម៉ែឪស្លាប់ទៅធ្វើរហូតរាល់ថ្ងៃក៏បានដែរអត់ទាស់កាន់តែប្រសើរទៅទៀតញោមបើសិនជាមួយឆ្នាំធ្វើម្ដងអាត្មាថាដូចមិនសូវល្អវិញព្រោះបាយយើងហូបមិនមែនហូបមួយថ្ងៃហើយខានមួយឆ្នាំមួយឆ្នាំយើងពិសាបាយគឺយើងត្រូវពិសាព្រឹកផងថ្ងៃផងល្ងាចផងហើយឥឡូវនេះបើអ្នកស្លាប់ទៅគេត្រូវនឹកនាមនឹកតែខែជុំឲ្យចូលឆ្នាំឯងតើនៅខែជុំចូលឆ្នាំហ្នឹងអានឹងគេទៅតាំងស្គាល់គេទៅធ្វើកិច្ចតក្កណានុពទានឲ្យចឹងទៅប៉ុន្តែបើបានធ្វើដល់ថ្ងៃល្អដល់ហ្នឹងញោមក៏ល្អលោកសំក៏ល្អដែរពួកគេរង់ដល់ថ្ងៃញោមតើជឿទេញោមជឿទេជឿទេហ្នឹងហើយអឺធ្វើរាល់ថ្ងៃទៅលោកសង្ឃក៏ល្អដែរលើតមុនប្រទេសញោមអូតក្កណានុពទាននេះតក្កណានុពទាននោះតក្កណានុពទានលោកសង្ឃអត់មានពេលសាក់ទេញោមក៏លើញោមធ្វើបន់យើងអត់មានពេលសាក់តែសាក់អីមកលើតែញាតញោមបន់បន់រហូតតែខ្លាយតែមួយឆ្នាំបានសង្ឃទានមួយលោកហ្នឹងបែរជានឹកឃើញសាក់នៅក្នុងនៃនេះអាត្មាលើកឡើងសំដែងពធបន្តពីយុគមិញនៅខាងភូមិលីពោស្រុកត្រាំអស់ខេត្តតាកែវបានសំដែងក្នុងព្រះធម្មបទនៃ
គាថាទី111ឥឡូវព្រឹកនេះបន្តគាថាបន្តទៀតគាថាទី112ចាំទុកឯងយកនេះងាយលោកណាលើកទេសគាថាឲ្យស្ដាប់ទេអូគាថាធម្មបទសម័យដើមបន្តតែអ្នករៀនបលីចេះបលីបរាយប្រយោគអស់បានចេះគាថានឹងបានស្ដាប់តែសម័យនេះអត់ចាំបាយទៅរៀននោមអស់ទៅអត់គាថាយកចាំមកស្ដាប់ទៅបានណាក៏ស្រួលហ្នឹងគាថានឹងគឺនៅក្នុងតាមនវៈវគ្គទី10ហើយនៅក្នុងគាថាគឺគាថាទី112ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រែរូបចំពោះប្រែមួយឈ្មោះអជាករៈប្រែនិយមយើងមើលអច្ចករៈប្រែតឈ្មោះប្រែតណាឈ្មោះអច្ចករៈប្រែតបើចាំទុកឈ្មោះប្រែតទៅលោកទៅទីរឿងហ្នឹងតែយល់មែនដើមហេតុចេះប្រសាសនារបស់យើងកាលនោះព្រះអង្គគង់នៅវត្តវេលវ័ននៅនឹងទឹកដីនៃក្រុងរាជគ្រឹះបើទឹកដីនៃក្រុងរាជគ្រឹះហ្នឹងកាលនោះព្រះមហាមោគលាននិងព្រះលក្ខណៈខែលោកនិមន្តចុះពីលើកំពូលភ្នំកិច្ចកោតទៅពេលចុះពីលើភ្នំកិច្ចកោតបើព្រះមោគលាននឹងឃើញសត្វប្រែទៅតែមានអត្តភាពកំពូល25យោជន៍នោះគាត់ទៅដល់ទឹកបច្ចៈខុសពេលយើងអត់ទឹកបច្ចៈខុសគេយើងមើលអត់ឃើញទេប្រែទាំងនោះតែព្រះមោគលានមើលដល់ទឹកបច្ចៈខុសឃើញប្រែមានអត្តភាពកំពូល25យោជន៍ហើយ25យោជន៍នោះឃើញភ្លើងឆេះពីលើក្បាលប្រែនោះឆេះដេញមកដល់ក្បាលឆេះមកខ្លួនមើលទៅចុងជើងខាងក្រោមឆេះពីជើងមករហូតដល់ពាក់កណ្ដាលខ្លួននេះក៏ឆេះតិចទៅទៅឆេះហើយកើតវិញ25យោជន៍ដដែលឆេះទៀតឆេះហើយកើតវិញ25យោជន៍ដដែលឆេះទៀតអីចុកចាប់វេទនាស្រែកយ៉ាងលំបាកអញ្ចឹងពេលហ្នឹងព្រះពុទ្ធលាចូលយញ្ញឹមយញ្ញឹមយញ្ញឹមព្រះលក្ខណៈខែលោកសួរអពិតលោកម្ចាស់ហេតុអីបានលោកម្ចាស់យញ្ញឹមទេលោកម្ចាស់លក្ខណៈកណ្ដាលសួរចាំនៅមុខប្រសាស្ដាយចាំសួរយើងទៅបិណ្ឌបាតសិនទៅចាំដល់មុខប្រសាស្ដាយចាំសួររឿងហ្នឹងអញ្ចឹងលោកក៏និមន្តទៅបិណ្ឌបាតទៅយល់ទៅបិណ្ឌបាតបានបានហើយសពគ្រប់ហើយចូលមកវត្តវេលវ័នតែចូលមកវត្តវេលវ័នព្រះលក្ខណៈខែលោកលើអញ្ញាណឹងលោកម្ចាស់មកកលៀងពីព្រឹកនេះថាបានបានហើយពេលដែលមកមុខប្រសាសនាឲ្យសួរហេតុអីបានលោកម្ចាស់និយមពីព្រឹកនេះហ្នឹងហ៎គឺទៅតែនិយមក៏អត់បានទេចាំដល់អូតែណែហើយលោកម្ចាស់ប្រាប់ថាចាំនៅមុខប្រសាស្ដាចាំសួររឿងហ្នឹងឥឡូវនេះប្រសាស្ដាព្រះអង្គគង់នៅចិត្តយើងហើយសួរទៅអញ្ចឹងបានព្រះមោគលានព្រះអង្គតបតបសេចក្ដីហ្នឹងហើយសួរព្រះតនាងពុទ្ធិអបិទ្ធព្រះអង្គដែរចម្រើនខ្ញុំព្រះអង្គចុះពីលើភ្នំកេជកោតមកឃើញ
សាត្រែកំពុះ25យោតែត្រូវអត្តភាពនឹងឯងធ្វើឆេះពីក្បាលឆេះពីចុងជើងស្រែកចុកចាប់វេទនាហើយឆេះតិចហើយបានត្រឡប់មកមានអត្តភាពដូចដើមហើយឆេះបន្តទៀតតើត្រែកនឹងមានកម្មពីអ្វីទៅព្រះអង្គបានទុកលំបាកវេទនាស្រាក់ស្រាន្តរកមានសេចក្តីសុខមិនឃើញមានតែព្រះសាស្តាទេដែលតឹងឬនឹងនេះជាយោអើយជាយោហើយមិនយំតែព្រះសាស្តាទេតែព្រះអង្គតឹងឬនឹងក្រៅអំពីព្រះសាស្តាគ្មានអ្នកតឹងឬនឹងសោះព្រះបរមសម្ពុទ្ធជាអរិយៈព្រះអង្គប្រាស់កម្មនិលពិខុទាំងឡាយរឿងនេះតថាគតមិនមែនទៅតែតាមតាមមកលៀនទេតាំងតាំងពីតថាគតទៅព្រះត្រាស់មកម្ល៉េះប្រែដឹងនោះតែមិនមានតណាជាសាក្សីតណាជាសោះតើដឹងតែមួយអង្គឯងសំដែងធေါ်ទៅគឺថាយើងនឹងមិនច្បាស់នោះនៅប្របាត់ឥឡូវបើមកលៀនដឹងហើយតថាគតនឹងនាំនៅសេចក្តីនេះឲ្យពិខុទាំងឡាយស្ដាប់ឥឡូវញាតិញោមចាំស្ដាប់ឬនឹងព្រះអង្គសម្ដែងញាតិញោមនៅវត្តទេវតាមិនដែលប៉ាឡោសម្ដែងព្រះអង្គសម្ដែងឬនឹងបែរចេញពីសន្តិវោអញ្ចឹងដែរព្រះអង្គសម្ដែងធម្មនាមពិខុទាំងឡាយកាលពីសម័យព្រះពុទ្ធព្រះនាមកសបៈកាលនោះមានសត្វម្នាក់ឈ្មោះសុខម្នាក់សត្វនេះបានកសាងវត្តមួយថ្វាយព្រះសាស្តាព្រះនាមកសបៈកាលនោះជ្រះថ្លែជាមួយនឹងពុទ្ធសាសនាណាសតិឈ្មោះសុខម្នាក់នឹងថ្ងៃមួយចេញមកអំពីវត្តថ្វាយគុំព្រះសាស្តាវិញនាវិលាព្រឹកមកដល់ទីវានគរក៏ឃើញមនុស្សប្រុសម្នាក់ទេទទួលតាំងពីក្បាលរហូតដល់ចុងជើងឯឃើញជើងនឹងប្រឡាក់អត់ជាងផងក៏លោកសិស្សឯងនឹងមិនលើពាក្យថាយចុះមនុស្សពួកឯងថ្ងៃរះកំពុងចង់ស្ដោថាយមិនព្រមជាក់នៅដែកកតូសំសែងទៅមនុស្សដើរយុគទៅមកមនុស្សដើរយុគទៅគេថាមនុស្សខំចឹងណាយុគសំសែងទៅខំទៅមកឯងក៏ពាក្យថាយចឹងក៏ដើរទៅមុខទៀតទៅផ្ទះគាត់ទៅអ្នកលោកលោកចៅដែលគ្រប់អសនៈនៅមុខនេះយល់ឮអញ្ចឹងបើកណាពីមុខនឹងចេញមើលមុខសិទ្ធិចាំមើលថាយើងមនុស្សខោប៉ណ្ណឹងគាត់នឹងខោដែរតែគេថាខោយើងខ្លួននឹងខោដែរប៉ណ្ណឹងទទួលតែខោទេខោដែរចាំបដៅគុំជាមួយសិទ្ធិនឹងគុំចាំមើលធ្វើយ៉ាងម៉េចឲ្យសិទ្ធិនឹងអត់ក្រែងចាប់បដៅយាយយីតបងឡាយលួយលួយតបស្រែលោកសិស្សឯងតបបើភ្លើងទេណាតបស្រែសិស្សឯងតបក្រៅតែលួយតបស្រែនោះអស់7ដងតបតែឲ្យសិស្សឯងទៅខឹងថាក្នុងចិត្តថាឯងអត់ព្រមខឹងអត់ព្រមក្នុងចិត្តអញ្ចឹងក្រោយមកលួយកាត់ជើងគោព្រោះសិស្សឯងពីដើមមានស្អីក្រៅពីគោស្រែចំការមានតែតែអញ្ចឹងណាយកអើធ្វើសាអតដែលបែរមកនឹងបែរទីឯងៀបទីតំណាក់តំណងសមាអរណកម្មពីនគរមួយទៅនគរមួយអញ្ចឹងទៅលួចកាត់ជើងគោ
គោដែលអត់រួចទៅដាក់ជើងគោដាក់សរសៃជើងទៅឲ្យសរសៃទៅខំមិនខំទៀតអត់ខំចេះតែធម្មតាសរសៃនឹងអត់មានកន្លោចចិត្តអត់មានអីអូក៏បាក់អ្នកជ្រោងស្ដៅលើវិញទៅអំថាឡើយដាក់ជើងគោដាក់គោអញក៏ត្រូវតែយំដល់ទៅចេះតែលពេលមិនព្រមខំមិនព្រមទោសអីទៀតក៏លួចទៅហើយពីទឹកសថៃទៅបៃកបលឡតែហើយពីទឹកអត់ខំទេតែមួយតែខែគប់ជាមួយនឹងខ្មោចលោកសុខម្នាក់សថៃទៅតែខែគប់ទៅដល់ជិលពេលជិតស្និទ្ធគ្នាទៅសួរសួរតែតើលោកសថៃគាត់ឆ្លាញ់អីជាងគេព្រោះសួរសួរចង់បើឆ្លាញ់គូកាត់ជើងគូគួរតែខំអត់ខំសោះតែបើឆ្លាញ់ស្រែមិនគួរណាស់ຕົកស្រែទៅខំអត់ខំសោះអញ្ចឹងសួរតើតើសថៃឆ្លាញ់អីជាងគេអញ្ចឹងបានក្មួយនឹងថាបើតាមខ្ញុំដឹងសថៃតែឆ្លាញ់ជាងគេគឺព្រះបានកត់ដែលកសាងស្វ័យប្រពុតនៅវត្តអើជាមួយអត់ផុតលោកទៅទៀតជាមួយខំសថៃទៅផុតលោកតែយកគេមើលអីលោកមិនទៅតាមអីទៅអូអានេះគេពីសំពីចាំងលោកថាខំកូនទៅវាយអីទៅវាយក៏អើនោះអើមានច្រើនតែមនុស្សយើងសោកថ្ងៃនេះខំខំម៉ែខំអូនទៅកត់ឈូខំកម៉ែអូនស្ដីយោយទេនោះស្ដីយោអត់ស្ដីគាត់កើតវិញទៅកត់ឈូហើយបើមិនចឹងទៅគឺបោកចានចោលវិញទៅហើយបើមិនចឹងទៅគឺជេរគួរជេរជេរឌឺយើងនិយាយទៅតែស្គាល់ពីឌឺទេអេឡូវលីបកាយហ្នឹងអាទឹងហ្នឹងណាយលោកប្តីខ្លះគេខំប្រពន្ធវាយប្រពន្ធកើតទៀតទៅវាយស្ទប់ម៉ូតូហ្នឹងណែក៏វាយប្រពន្ធគេខ្លាចថាអំពើថាឧស្សាហ៍ជួបប្រពន្ធឥឡូវគេគេបកាយជាប្តីគាត់បើទេតែឥឡូវនោះតែនោះខំវិញមិនដឹងធ្វើម៉េចព្រោះហ៊ានវាយប្រពន្ធដាក់ស្ទប់ម៉ូតូវាយស្ទេអានេះគេអាចខំគោទៅវាយបាល់តែនេះយំទៅតែយំទៅតាលពេលគាត់នេះខំសរសៃទៅបាត់កត់ព្រោះនេះតាលពេលថ្ងៃមួយព្រះសម្មាសម្ពុទ្ធកាសបៈព្រះអង្គនិមន្តទៅបិណ្ឌបាតលោកលោកទៅចាំលើគាត់ណាទាំងតែគាត់ទាំងគាត់បានគាត់ព្រះហើយមានតែបិណ្ឌកត់ព្រោះធម្មតាទៅចាំគាត់បានគាត់ព្រះទៀតនោះចេញបាត់ទៅព្រះអង្គនិមន្តបិណ្ឌបាតបាត់ចោលចូលទៅបិណ្ឌកត់ព្រោះតិចនោះឆែកឲ្យលោកអូអានឹងយល់មានតាំងនេះតាំងនឹងធ្វើគាត់លោកឆែកឆែកតាមសម័យពុទ្ធកម្មសម្បត្តិយល់បានទៅណាអឺដល់ហើយស្មានក៏អត់ដែរនឹងអត់ទៅគ្នាក៏ឆែកអ្នកស្រុកគេហៅគ្នាមកមើលគេឃើញអូអត់នឹងអត់ប្រពុតផងអីលោកសថៃសុខម្នាក់នឹងអ្នកកសាងបាយប្រពុតកម្មសម្បត្តិឥឡូវឆេះហើយតើហៅលោកសិទ្ធិមកប្រាប់គាត់តើគាត់គាត់ឆេះហើយមនុស្សនេះតើហៅមកក្នុងសិទ្ធិក៏មកដល់មកដល់ឆៅវានៅជិតទាំងដែរហ៎អត់ដូចគ្នានឹងខ្លួនឯងនឹងនេះតែមិនដឹងរឿងអីទេយើងទៅហ៎អត់ហ៎អត់ខ្លួនឆេះអីយើងទៅប៉ុន្តែចាំទៅលោកសិទ្ធិសិទ្ធិនឹងមកដល់ឃើញគាត់ឆេះយកទៅមកសើចសប្បាយចិត្តហ្មងយល់អីឯងតើចាំមើលឲ្យតែមានកន្លែងណាធ្វើអត់សោះ
គ្រប់ក៏ទាំងអស់ឥឡូវបានតែណាក៏ចិត្តអត់នៅលវាយលោក៏ទៅអត់ចោលបានអីគឺថ្មីប្រទេសលោកវិញនេះក៏អីអត់មានកន្លែងធ្វើអត់ទេនេះអរគុណអ្នកអត់ក្នុងរបស់បានអត់ទេឯងបានធ្វើថ្មីប្រទេសលោកហើយយើងចេះទៅវិញទៅយកយកមើលបើអ្នកជួងស្ដៅមិនយកឲ្យយើងវិញអូបែបបានមកអោយចឹងទេអូតែគាត់អីអោបានធ្វើថ្មីថ្មីមកសាស្ត្រាវិញធ្វើថ្មីទៀតយកស្អាតធ្វើក្រោយស្អាតជាងមុននោះទៅទៀតតែធ្វើហើយអីហើយនិយាយនឹងខ្លីគឺធ្វើបំឆ្លងយកបំឆ្លងហ្នឹងគោរពនៅវត្តហ្នឹងលោកចៅនេះពេលហ្នឹងពេលលកាក់ល្អបុកអត់ក៏មិនខឹងស្អីក៏មិនខឹងនាងទៅដាក់បាត់ទៅចង្កេះឲ្យទៅឡើងស្រួលចាក់ឲ្យវត្តផងយកចាក់ចឹងពេលសទ្ធិធ្វើបន់ហើយអីហើយមិនឡើងឡើងខ្លែចំណងគុណយកតែឡើងខ្លែចំណងគុណអីទាំងឡើងជូនបន់ខ្ញុំអរគុណណាស់បងប្អូនទាំងអស់គ្នាបានជួយមកអរគុណណាស់អ្នកទាំងអស់គ្នាជួយបងប្អូនឆ្លងគាត់ខ្ញុំហើយខ្ញុំសូមកសាងគាត់ទីទាំងបានណានោះបន់បានណានលើជូនទាំងអស់អ្នកជួយមកដល់ជូនទាំងអស់គ្នានឹងជាពិសេសធំធំជាងគេគឺជូនអ្នកបុតអត់ទៅមកសូមអរគុណដល់មានអរអ្នកបុតអត់ទៅច្រើនជាងគេក៏កុំបានលោកចៅមកបុតអត់អត់ទៅបានជូនគ្នាទេអរគុណចៅយកអ្នកធ្លាក់ក្បាត់ពីដៃមកលើអរគុណចឹងនេះជូនបងឯងធំជាងគេយកទៅលាក់ក្បាត់ទៅដៃមកក្រាបក្បែរក្បែរលោកសិស្សឯងយើងមិនបាច់ទៅហើយមកដល់ឯងខ្ញុំទៅអើលោកសត្វាយាខ្ញុំដឹងហើយអ្នកអត់អ្នកអត់អត់ដឹងនោះស្មានតែលោកសត្វាយខឹងឥឡូវតែជាឲ្យប៉ុនខ្ញុំនឹងជាដើមជាងគេអីណានេះសុំកម្លាំងទៅអីចឹងណាយើងតើអីសុំលោកសត្វាយទទួលយកខ្ញុំនឹងភរិយាព្រមទាំងកូននឹងទៅនៅបម្រើសុខចិត្តបម្រើសត្វាយអស់មួយជីវិតនេះលោកក៏មិនទៅខឹងអីសត្វាយនឹងយកអត់ខឹងជូនប៉ុនហើយតែជាប្រាប់ថាយើងមិនយកទេគ្រួសារតែឯងនេះថ្ងៃមុនយើងគាត់ទៅថាលេងសំមកុំអត់គូផងដុតស្រែផងដុតក៏អត់ទៀតអានេះថាប៉ុណ្្នឹងចូលថ្ងៃក្រោយទៅជ្រុលមាត់ទៅជីទៅស្ដីអត់ទៅខ្ញុំទៀតហ្នឹងចឹងមិនឲ្យទៅទេតាណាទៅចោះតាមតែប៉ុណ្្នឹងខ្ញុំជួយអ្នកអាចារ្យជាងគេនិយាយទៅថ្លៃយកយកទៅនិយាយទៅថ្លៃសុខៃលះលោកនេះបាត់ទៅទៅកាន់ទេវលោកទៅឡៃលោកចោលពេលងាប់ទៅទៅនរោគលោកទៅទៅនរោគអង្គពីនរោគឡើងមកប្រែតែមានកម្ពស់25យោជន៍ធ្វើឆេះឥឡូវនៅដល់ណានោះបានផុតឯណាបានអស់ឯណាយោជុំណានចង់ទៅកើតប្រែទៅបានតែជួគ្នាទៅដល់កត់លោកបានអស់បរិច្ចាគទៅអើលោកបានទៅធ្វើប្រែទៀតដែរតែគេបាច់ធ្វើទុកគាត់ស្ដាប់ទៀតទៅទេអើយើងចង់ទៅប្រែទៀតណា25យោជឆេះពីក្បាលឆេះពីជើងយោចឹងយោណាចង់ទៅកើតប្រែទៅជើងចង់នៅដល់រហ្នឹងអាយុពេងទៀតទៀតយោមើលមែនទៅ80ទៅយើងអីចាស់ក្រឹមតារាទេឡោះលេងដល់ថ្នាក់អរគឺរាប់ពាន់ឆ្នាំទេយោមើលអរគកោតទេមិនបានរួចអំពីបាទៅផងចឹងបានព្រះអង្គត្រាស់នឹងពិភពទាំងឡាយមនាលពិភពទាំងឡាយរឿងនេះព្រះអង្គសម្ដែងទៅវិញណាយោមណាតែទឹកឯងតែឆេះទឹកឯងគឺតាមហេតុបើពីអញ្ចឹង
ចឹងបានព្រះអង្គសម្ដែងព្រះគាថាទី112ព្រះអង្គសម្ដែងថាអាខាត់បាបានេះកម្មណានេះកណ្ដាលពីលោកនៅពុជាទេសេហេកម្មេហេទមេផោអគិសភោវេតបតិនេះគាថាដែលព្រះសម្មាសម្ពុទ្ធសម្ដែងប្រលុបលើអជាក្រប្រែកឥឡូវនេះនិមន្តព្រះអនុថែពនាងគុណធម៌សកលបំផ្សេងជាព្រះវិន័យផងវត្តបតាទៀងខ្មៅសូមរតនានិមន្តប្រពន្ធចាស់មេតាជួយប្រែជាថាទី112នេះដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គកាសសម្ដែងនៅនឹងវត្តវេលវ័នសូមរតនានិមន្តសូមអនុមោទនាតំណតយសៈខ្ញុំព្រះករុណាម្ចាស់សូមនឹកបងគង់នៅអង់គ្លេសក្រាបថ្វាយសង្ឃុំតាមសកាគ្រប់ជំពូកប្រជុំបីនៃព្រះត្រៃរតន៍គមានព្រះពុទ្ធរតនៈមួយព្រះធម៌រតនៈមួយនិងព្រះសង្ឃរតនៈមួយដែលជារតនៈឯងឧត្តមឧត្តមពុំពុះប្រសើរនៅនៅដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុំពុះក្រៃលែងសូមនមស្ការថ្វាយបង្គំគោរពចំពោះព្រះអាថៃគ្រូដែលព្រះអង្គមានព្រះវត្តមានគុំលឹកក្រែធម្មមានស្នាក់នៅលិកានេះដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការថ្វាយបង្គំគោរពចំពោះព្រះធេរាពុទ្ធិរៈគ្រប់ព្រះអង្គបានមានព្រះវត្តមានគុំអធិបតីនៅលិកានេះក៏ដូចជាកណ្ដាលលោកចាស់គ្រប់អង្គបានស្ដាប់ឮសម្ដែងបទរទេសនាតាមសាចេញតាមប្រឡោកធិរកម្មវិជ្ជុក្នុងនីតិអប់រំជីវិតតាមកលោពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាពីខ្ញុំបកណ្ដាអាត្មាភីផងដែរធ្វើនៅសមណចិត្តចម្រើនពររបអានចំពោះអិសរាធិបតីសម័យបុណ្យពុទ្ធបរិស័ទមេចាត់ប្រស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមអបឋមគាំទ្រនៅក្នុងកម្លងកម្មវិធីបុណ្យគម្រប់ខួប49ថ្ងៃរបស់លោកយាយបាសិកាលីងាវនៅនាមលេខនេះដោយសេចក្តីត្រប់អានពីខ្ញុំបកណ្ដាអាត្មាភីផងដែរអន្តេធិរៈបពិតព្រះមហាថៃគ្រូដ៏ចម្រើនសាធុវោអនុកតៈសាធុសម្បរោះមេចាស់ប្រសិទ្ធទាំងអស់បានស្ដាប់នៅធិរៈនិការបស់ព្រះមហាថៃគ្រូព្រះអង្គបានសម្ដែងអំពីបញ្ហាបគិថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប្រពំចំពោះអជាក្រែប្រែមានបានស្ដាប់ទេប្រែមិនកំពុងប្រមាណញាតិញោមដែលបាត់ឯ5យោជតាមយោជ16គីឡូតាម25យោជប្រមាណគីឡូញោមអត់បានទៅបានតែបាច់គិតឯច្រើនដូចអ្នកលោកត្រីឯងហ្នឹងហើយតើអញ្ចឹងច្រើនពុះណាហើយធំទៀតណាញោមណាបើប្រែតនឹងណាញោមដែរឃើញនៅក្នុងប្រែតទាំង12ពុះដែលគេគូសដាក់សភើដែលលោកច្រើនតែខែភ្ជុំណាមានខ្លួនជាពុះក្បាលជាកបីក្បាលជាគោក្បាលជាឆ្កែក្បាលជាអីគ្រប់ប្រភេទហ្នឹងអាហ្នឹងហ่าជាក្រែប្រែតនោះ
អច្ចក្រិយ8ហ្នឹងបានន័យថាមានខ្លួនហ្នឹងជាពស់ប៉ុន្តែក្បាលហ្នឹងដូរគ្រប់ម៉ូតណែជួនកាលទៅក្បាលទៅជាពស់ទៅជួនកាលក្បាលទៅជាក្បីទៅណែជួនកាលហ្នឹងក្បាលជាដូចជារៀងមនុស្សអីជាដើមអញ្ចឹងទៅប៉ុន្តែខ្លួនហ្នឹងជាពស់ទេអញ្ចឹងហ្នឹងញោមហ៎អើហើយមានកម្មហ្នឹងឆេះតាំងពីក្បាលរហូតដល់កតុយតាំងពីកតុយហ្នឹងដល់ក្បាលណែជួនកាលហ្នឹងឆេះពីក្បាលហ្នឹងអញ្ចឹងមកកន្ទុយចឹងមកជួនកាលឆែកពីកន្ទុយចេញទៅក្បាលវិញទៅណាថត់ពីនឹងមកជួនកាលឆែកពីពាក់កណ្ដាលខ្លួននឹងចេញទៅក្បាលផងចេញទៅកន្ទុយផងអានឹងដោយអំណាចកម្មតដោយអំណាចកម្មរបស់ណាអច្ចក្រិយ8ដែលព្រះមហាថៃគ្រូព្រះអង្គលើកឡើងនឹងអញ្ចឹងហើយបានព្រះអង្គទ្រង់ត្រាស់សតែងបកាថាបរុជពុអច្ចក្រិយ8នឹងថាអត្ថបាបានិកម្មានិករណពីលោនពុជតិសេហេកមេហេតមេធោអគិតតោវេតាបតិបុគ្គលមិនមានប្រាជ្ញាការធ្វើអំពើអាក្រក់រមែងមិនភ្ញាក់ខ្លួនលោកការជាកក្រោយទើបកដៅក្រហាយដោយសារកម្មរបស់ខ្លួនដូចត្រូវភ្លើងឆេះចំដែរស្ដាប់បាននេះញាតិញោមអឺបុគ្គលមិនមានប្រាជ្ញាការធ្វើអំពើអាក្រក់ប្រមេញមិនភ្ញាក់ខ្លួនលោកាជាខាងក្រោយទើបកដៅប្រហាយដោយសារកម្មរបស់ខ្លួនដូចត្រូវភ្លើងឆេះចិត្តតែបុគ្គលរបៀបម៉េចបុគ្គលគ្មានប្រាជ្ញាញាតិញោមដឹងហើយអេបើដឹងចាំបាច់មកមុនលោកឯងទីធ្វើអីតែទីឲ្យចាប់ចាប់មកចិត្តដល់ពេលលោកឆានហើយហ្នឹងហើយតបុគ្គលមានបញ្ញានឹងបានន័យថាបុគ្គលមិនបានពិចារណាឲ្យដិតដល់តែមានរូបរាងកាយជាមនុស្សគេដែរមានដៃជើងជាមនុស្សដែរតែមានភ្នែកមានច្រមុះមានមាត់មានដាតហើយដូចគេដែរប៉ុន្តែជាមនុស្សមិនបានយកនៅកំណត់ត្រេះរិះពិចារណាបានពេកឆ្ងាយដោយសារតែកំហឹងតែទួចដោយសារតែភាពលោភលន់ដោយសារតែមាននៅការវិវីកំផន់ផន់កំណត់ជាដើមអាចមានដល់ថ្នាក់ប្រព្រឹត្តធ្វើនៅអំពើអាក្រក់គ្រប់បែបយ៉ាងយ៉ាងនេះហើយលោកឲ្យឈ្មោះថាបុគ្គលមានប្រាជ្ញាមិនមានបញ្ញាតែកាលដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់រមែងមិនភ្ញាក់ខ្លួនទេបុគ្គលអត់មានកំណត់គិតហ្នឹងញោមហ៎អឺអើពើអក្រក់នឹងអត់ចេះញាក់ខ្លួនសបាយរីករាយក្នុងការប្រព្រឹត្តធ្វើនៅអំពើអក្រក់នឹងតែយូរយូរទៅយកនៃការប្រព្រឹត្តធ្វើនៅអំពើអក្រក់នឹងថាជាលបែងលេងកំសាន្តហើយគិតទៀតថាប្រហែលជាគ្មានផលអីទេចេះតែធ្វើទៅណាអើដោយហើយថាអំពើអក្រក់ឥឡូវស្រួលធ្វើណាស់មានអីប្រប៉ាក់ធ្វើតែឯការឲ្យផលហ្នឹងក៏វាមិនបានឲ្យផលអីតតភ្នែកផងចេះតែធ្វើទៅញាតិញោមឬហ៎អូតែឲ្យផលតតភ្នែកផងចេះតែធ្វើទៅហើយដោយមានកំណត់គិតថាអើដឹងងាប់ទៅការទៅវិញអត់ផងណាតែងាប់ទៅវាផុតតើតែចេះតែធ្វើទៅឲ្យទៅរួចទៅហើយងាប់ទៅមានពីណាដឹងទេតែពេលចាំតែគិតកំណត់ចិត្តតែគិតថាអូការធ្វើទៅវាមិនតាំងបានផលឬក៏អត់ប៉ុន្តែរឿងសេចក្តីអក្រក់នេះញាតិញោមពុទ្ធបរិស័ទទោះបីជា
វាមិនបានឲ្យផលភ្លាមភ្លាមក៏ប៉ុន្តែប៉ុន្តែវានឹងឲ្យផលក្នុងពេលណានេះមួយប្រកបណាព្រោះសេចក្តីល្អស្ដីសេចក្តីអាក្រក់ស្ដីការដែលកំពុងធ្វើនោះវាមិនបានផលលេងភ្លាមភ្លាមទេអើបើធ្ងន់ធ្ងរមែនទេទៅបានផលភ្លាមភ្លាមក្នុងបច្ចុប្បន្ននេះណាដោយជាការលួចទ្រព្យសម្បត្តិអ្នកដទៃការកាប់សម្លាប់អ្នកដទៃអីជួនកាលអាចឲ្យផលតន់ផ្នែកទាំងក៏មានដែរណាត្រូវពិចារណាគប់ពិចារណាពីតន់4 5 6ជើងពីថែ3 4ដុំថ្ម4ដងអីទៀតទៅអានឹងឯងពីទូក្នុងបច្ចុប្បន្ននេះវាអាចឃើញតន់ផ្នែកចឹងដោយសារតែធ្ងន់ធ្ងរប៉ុន្តែរឿងបែបប្រកាន់ខ្លះក៏វាអាចឲ្យផលឯងក្នុងបច្ចុប្បន្ននឹងបានដែរតោះតែឆ្លាក់ពីលោកនឹងទៅទៅកើតលោកកំពុកទៀតទៅបែបវាឲ្យផលអញ្ចឹងណាញាតិញោមណាតែវាដូចជាបំតែបំឲ្យបាបក៏អត់ខុសគ្នាទេបំឲ្យបាបហ្នឹងចាណាដែលយើងធ្វើក្នុងបច្ចុប្បន្ននេះយើងធ្វើទៅជួនកាលវាអត់ឲ្យផលក្នុងបច្ចុប្បន្ននេះទេតែជួនកាលដល់អាជីពក្រោយទៀតនេះនោះបាត់បានផលល្អតែយើងបានកសាងតតដោយហេតុដូច្នេះហើយបែបជាមានបុគ្គលមួយចំនួនគាត់គិតថាអឺធ្វើបន់ទៅខ្មោចអីតើប្រពន្ធដែលបានជួយម្ដងណាផងទៅធ្វើច្រើនទៅរត់ទៅបបាក់ទៅធ្វើច្រើនទៅរត់ទៅបបាក់ទៅតែឃើញបានប្រពន្ធជួយម្ដងណាសោះណាមានយកខ្លះគាត់ដល់គណៈនៃទូតាមប្រជុំទៀតនោះបាទគុណណាខ្ញុំកណាមជាតិនឹងតែបានធ្វើអរអីម្ដងណាទេតែធ្វើបន់រហូតតែបន់ជួយសោះតែបបាអើយបបាមើលអមិនតែនិគុណតែឲ្យតបសួរស្មាចឹងស្មាគិតថាតែជាត្រូវបកគាត់ទេបើគាត់ធ្វើតាំងពីក្មេងមកមកដល់ចាស់ហើយឃើញតែបបាដូចបន់អត់ជួយយ៉ាប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះសម្ដែងអំពីបញ្ហារឿងបុណ្យនឹងលោកសម្ដែងថាវាមិនអាចឲ្យផលគ្នាទេតែអាចឲ្យផលគ្នាទេវាដូចជាយើងដាំដំណាំដូចយើងដាំដូងដាំស្វាយតែដូចជាយើងដាំដើមថ្នោតអីចឹងយើងមានកុំគ្នាទេយកធ្លាប់ដាំដើមដូងណាធ្លាប់ណាដាំហ្នឹងវាទៅតាមប្រភេទដីទៅទៀតដីណាល្អទៅវាបានឆាប់ផ្លែមែនទេយោដល់ដីមធ្យមទៅងាយទេហើយដល់ដីអត់មែនទេជួនកាលអត់ផ្លែក៏មានដែរណាស្អុយទៅដើមទៀតអូដីល្អអញ្ចឹងទៅ5ឆ្នាំទៅ7 8ឆ្នាំមិនបានផ្លែមែនទេយោអូដីមធ្យមដីកណ្ដាលជួនកាលបោកឆ្នាំមិនបានផ្លែបាទឯអត់ជួនកាលងាប់ទៅមនុស្សបាទទៅមិនទាន់ឃើញផ្លែផងតែអាយ៉ាងណាមិនញាតិញោមពុទ្ធបរិស័ទការធ្វើបុណ្យក៏ដូចគ្នាការធ្វើបុណ្យនឹងបបុណ្យល្អវាឆាប់ឲ្យផលតែបបុណ្យអត់សូវល្អយូរតិចហើយបបុណ្យអត់ល្អទៅមកមានតែបុណ្យអត់នោះស្គាល់បុណ្យអត់ណាញាតិញោមខ្លះឯងលោកតវល់យោមានបុណ្យអត់ដែរតែតែបុណ្យអត់ហ្នឹងបុណ្យចេះតែធ្វើទៅគេហៅអើកុំឲ្យទៅគេថាហៅ4 5ដងទៅម្ដងទៅណាលែនលែនគេទៅវាតែធ្វើដែរប៉ុន្តែធ្វើដូចជា
ចុងដៃចុងជើងយល់មែនអឺចេះតែធ្វើគេទៅអាហ្នឹងគេហៅបុណ្យតបហើយណាអញ្ចឹងវាមិនងាយឲ្យផលដូចគ្នាអឺហើយយ៉ាងណាមិញយើងយកបុណ្យបោសាត់ឬតាមដូងតាមស្វាយតាមស្នោតនេះក៏ដូចជារឿងការធ្វើបុណ្យចិត្តបុណ្យល្អវាឆាប់ឲ្យផលបុណ្យកដាលចឹងទៅវាយូរបន្តិចបាត់ឲ្យផលប៉ុន្តែដល់បុណ្យអត់យូរមែនទេបាត់បានផលណាដូចតាមដូងដីអត់ចឹងជួនកាលងាប់ទៅតាមបាត់តាន់បានផលបងណាអត់តលេងក៏មានដែរចឹងហើយបានជាមានពាក្យមួយគឺលើកឡើងពីបញ្ហាការធ្វើបុណ្យថាជាប្រៀបធៀបទៅនឹងការដាំដំណាំពាក្យហ្នឹងគេលើកឡើងថាដំណាំតាមដប់គ្រប់ប្រការតែមានផ្លែផ្កាតាមរដូវតែជាទំនៀមពូជបានតម្រូវទៅច្រើនក៏ត្រូវតាមពូជធាដោយបាបក្នុងចិត្តដែលតសាហើយមិនដែលគ្មានចាកកម្មាមិនតន់ឲ្យផលសត្វកិត្តថាល្អសោភិណាគ្មានសៅមកលោកបាបឲ្យផលចំពោះមុខទើបសត្វជួបទុកពេកកន្លងកិត្តថាផលបាបបិទសៅមកទួខំដេកផ្សងក៏អត់ស្រែនរីឯផលបុណ្យក៏ស្តៀងគ្នាមិនតន់ដល់គ្រាឃើញមិនបានលុះដល់បុណ្យផ្ដល់ក្តីសុខសាន្តទើបសត្វទាំង5ថាល្អពិតអនុមោទនីតើវាមិនតន់ឲ្យផលតន់ឃើញល្អទេកាលតែឲ្យផលតែសើចតន់ហូបបាយទេចាំធ្វើបុណ្យមុនសិនចាំហូបបាយតាមក្រោយណាយោមែនអឺដូចជានាងលីជាទីតាអញ្ចឹងកាលពីនៅរស់នឹងធ្វើបុណ្យដាក់លីជមកវងយោមស្គាល់មកវងឯងនឹងមកវងអញ្ចឹងណាយោមែនបើធ្វើដៃតិចមើលមកវងមិនអឺមកវងយោមិនធំជាបើនៅអញ្ចឹងដាក់តាមកវងទេមកវិញពោះចឹកងាប់ទៀតភ្លឺស្រែហ្នឹងទៅហើយនៅកំមផងតើមានប្តីអីផងអឺស្លាប់ទៅតកាទេវតិដាឋានតាវតិនដូចជាដេកលក់ហើយភ្ញាក់ឡើងមកវិញស្រាប់តែមើលខ្លួនឯងតអុញមិនខាអាវដូចជាមិនល្អចឹងទេហើយចុះខាអាវមកពីណាបើល្អបែមើលចុះមើលឡើងអូអញងាប់អីតើណាបានថាចុះសម្បត្តិទាំងអស់នេះបានមកពីណាប្រមាលមើលគិតទៅថាអូដោយសារតលាញមកកវងនោះតែតែលាញមកកវងនោះតែចិត្តជ្រះខ្លានឹងស្លាប់បានបង្កើតទៅទីនោះអញ្ចឹងបានចង់បានបុណ្យថែមទៀតតែអូចង់នៅការទេវតានឹងបានយូរបន្តិចយើងចង់មកចាប់បុណ្យពីទេវតានឹងចង់ទៅកើតទៅមនុស្សវិញទីបបាក់ចង់មកហេវតម្រាំតាមបាយឆ្អិននៅពុំអបផងរោគភ្លើងផងតម្រាំបានបាយហើយនៅទេវតាស្រួលសឹងអីគាត់នៅដឹកឃើញឃ្លៀនមកនៅឃើញឃ្លៀនមកមកឯងច្បងជុំយិនយោស្រួលហ្នឹងណាយើងមកបានបាយនៅប្រឡាក់ខ្ជុំវិញមុខឡើយទេយោមើលអូវាបបាក់អញ្ចឹងចង់កើតទេវតានឹងបានយូរតើចង់មកបានយូរចឹងទៅនឹងលៀតពេលទៅបំរើព្រះហាកាសបៈដែលនាងបានដាក់ភ្លៀងមកកពងក្នុងបាតលោកនៅចង់បានបនថែមទៀតចង់នៅទីតែបានយូរតិចណាញោមហ៎តើតតតអញ្ចឹងទៅដល់ទៅពេលទៅបំរើលោកដល់ទៅពេលលោកអត់នៅបានហ៊ានទៅណាយកតលមួយយកបោកទឹកមួយយកតលទឹកមួយនឹងទៅដល់ឃើញពីទឹកលោកអត់ទឹកយកតលនឹងដងទឹកតាពីងឃើញសម្រាមនៅគៀនកត់លោកយ៉ាបោកទឹកនឹងតបោកគៀនកត់លោកប
ឲ្យស្មៅបាយអីគៀនកុនលោកចឹងទៅឲ្យស្អាតដើម្បីបានបុណ្យនឹងនៅទេវតាបានជួបថ្ងៃមួយព្រះមហាកាសបៈលោកដឹងជួបដឹងហើយលោកសួរថាពីណានោះមានពលឺចេញពីកាយជាមនុស្សឬក៏ជាអមនុស្សនាងប្រាប់ទៅវិញបបិទ្ធលោកចាស់ខ្ញុំជាទេវធីតាឈ្មោះលីចតិតាតើចុះបើទេវតាឲ្យមកនេះធ្វើអីមិនទៅថាទេវតាវិញទៅបាទនាងប្រាប់តាមដំណើររឿងថាចង់បានបុណ្យច្រើននៅទេវតាក្នុងបានជួបតែបានឆ្លៀតមកបម្រើធ្វើបុណ្យជាមួយលោកចាស់បាទលោកចាស់ថាបាច់ទេមានឧបថាកៈរបស់អាត្មានឹងធ្វើឲ្យនាងទៅវិញទៅនាងនឹងបបចឹងទៅអត់ស្ដាប់លោកចេះតែបបលោកទៀតតែតែបំផាំងយកទៀតក្នុងលើអាកាសយកមើលនឹងព្រះរហន្តខ្លាំងចឹងតែផ្ទះតដៃអូទេវតិតាទៀតលើអាកាសនោះដល់លើអាកាសនោះជួយយំអោលោកចាស់អតីតខ្ញុំចាស់ផងបុត្រខ្ញុំចាស់តិចណាស់ណាចង់បានបុត្រច្រើនកាន់ទេវតាបានជួលោកចាស់កំយ៉ាងខ្ញុំឲ្យវិធីអីយំផងអីផងនៅលើអាកាសនោះសម្លេងយំនឹងលើដល់បសាលទឹកថ្លៃរបស់ព្រះសម្មាសម្ពុទ្ធការដែលលើហើយជាយោពុទ្ធបស័កព្រះអង្គនឹងក៏នៅនិមិត្តចែងពីកណ្ដកនឹងដូចជានៅគុំមុខនាងលីចតិតានឹងសម្ដែងធរប្រើទៅបានសម្ដែងសោតាទៅហើយក៏ហោះទៅកាន់វិមានរបស់ខ្លួនឯងវិញនេះលើបញ្ហាបណ្ដេះចង់បញ្ជាក់ចែងជូនញាតិយោពុទ្ធបរិស័ទថាណែរឿងបុណ្យរឿងកសលនេះញាតិយោពុទ្ធបរិស័ទកាលពីយើងនៅធ្វើអញ្ចឹងតើដឹងថាបុណ្យនឹងវាល្អប៉ុណ្ណាទេអឺតើឡាពេលស្លាប់បាត់បង់ពីជាតិនេះទៅកាន់លោកកមុកទៀតបើដឹងថាអូបុណ្យនឹងវាមានតម្លៃប៉ុណ្ណាដូចទៀងលាចតិតាហ្នឹងចឹងតែការដែលជ្រះថ្លាជាមួយព្រះមហាកស្សបៈដាក់លាញមកកំពងហ្នឹងអត់ទាន់ដឹងគុណតម្លៃនៃបុណ្យទេតើឡាពេលស្លាប់ដាច់ចលមិត្តទៅកាន់ទេវតិតាបើដឹងថាអូបុណ្យល្អចឹងតើណែអញ្ចឹងយកយោពុទ្ធបរិស័ទយ៉ាងណាមិញបុគ្គលដែលធ្វើបាបក៏ដូចគ្នាវាអត់ទាន់ដឹងថាបាបនឹងវាមានគុណវិបត្តិប៉ុណ្ណាទេអត់ដឹងថាវាអាក្រក់ប៉ុណ្ណាទេអត់ដឹងថាមិនល្អប៉ុណ្ណាទេដល់ទៅពេលដាច់ចលមិនបណ្ដឹងថាបាបអាក្រក់ចឹងតែយកមើលនឹងនិយាយបើចុះបន្លំត្រឡប់ឬអជាក្រៈប្រែនឹងវិញការពីនៅធ្វើពើបាបមិនទាន់ដឹងថាបាបឲ្យទូឆែកនៅក្នុងប្រែទៅក្នុងរស់អស់ការដល់យូរវែងចឹងឯណាមែនទេយើងយកតែតាំងតើសបាយតាំងតើខាន់គេគុំគេធ្វើមិនបិញដងតាមខ្លួនឯងតែត្រូវកាត់ជើងគូកាត់ជើងគូទៅដុតត្រែដុតសែទៅដុតកុនលោកដុតកុនលោកចឹងទៅហើយការដែលធ្វើហ្នឹងអត់មានដឹងថាបាបនឹងវាអាក្រក់ឆេះនៅក្នុងនរុនៅក្នុងប្រែហ្នឹងអស់ការដែលយូរវែងចឹងទេហើយបើដឹងថាលទ្ធផលឆេះចឹងមែនចាំតែធ្វើតាយំណាតែយំណាអើអត់មានធ្វើទេវាខ្លាចមានខុសអីពីយើងយកពុទ្ធបរិស័ទមានហាប់មួយហើយនៅក្នុងក្នុងហ្នឹងសិតតែគប់ភ្លើងឯងបកុលអ្នកដឹងអត់ទៀតលោកឯងមែនទេប៉ុន្តែបើបកុលអត់ដឹងលោកទៅប្រប់ឆេះបដហើយតែបើដឹងថានៅក្នុងក្នុងហ្នឹងមានលង្កើភ្លើងចាំតាហ៊ានលោកដែរទៅតែអត់ហ៊ានលោកទៅទេយ៉ាងណាមិញបកុលដែលធ្វើបាបទោះបីជាដឹងក្តីដឹងក្តីក៏វានៅតែបាបដូចតែគ្នាចឹងហើយបានមានពាក្យមួយក៏លើកឡើងមកទៀតជាបទពិចារណាថាបុគ្គលស្រឡាញ់សុខហើយខ្លាចទុក្ខគ្រប់ប្រការមិនចង់មានវិរិយត្រូវវាចាកបាត់ទឹកឡាយ
ដោយពិនិត្យមានផលបញ្ជូនទ្រពទៅទីឆ្ងាយតែជាផ្លូវអន្តរាយទោះវាឆ្ងាយក៏មិនខានឬដូចជាបរោះតែចង់រស់រាល់អាត្មាមិនចង់អស់សង្ខារវាឆ្នាំពឹកក៏ដូច្នោះដែរអនុមោទនានឹងនៅសេចក្តីបញ្ជាក់របស់បណ្ឌិតត្រង់បាត់ថាបុគ្គលមិនមានប្រាជ្ញាការធ្វើអំពើអាក្រក់រមែងមិនភ័យខ្លួនលោកាជាកក្រោយទើបក្តៅក្រហាយដោយសារកម្មរបស់ខ្លួនដូចត្រូវភ្លើងឆេះដូចក្នុងតែនឹងណាចនៃផលកម្មដែលយើងយកណាខ្ញុំប្រកាសណាចូលរួមសម្ដែងពីប្រទានថាតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអត្ថបាបានិកម្មានិក្រានពីលោអ្នកភុជតិសេហេកមេហេតុមេធោអគិតនធោវគតបតេបុគ្គលមិនមានប្រាជ្ញាការធ្វើអំពើអាក្រក់រមែងបញ្ជាខ្លួនលោកាជាកក្រោយទើបក្តៅក្រហាយដោយសារកម្មរបស់ខ្លួនដោយត្រូវភ្លើងឆេះក៏ដូច្នោះដែរមាននៃសេចក្តីបរិយាយសង្ខេបមកប៉ុណ្ណេះនៅលោកខ្វាក់ខាត្រង់កន្លែងណាមិនពេញលេខមានព្រះមហាថែគ្រូជាមូលនៃខ្ញុំបកណ្ណាជួយបំពេញបន្ថែមសូមអនុមោទនាសូមទានព្រះមហាថែគ្រូនិមន្តជ្រាបសាធុសាធុសាធុអនុថែគុតខុសកោគាត់ផ្សេងបានអធិប្បាយក្នុងព្រះពុទ្ធគាថាដែលព្រះសម្មាសម្ពុទ្ធសំដែងប្រារព្ធទៅលើអជ្ជៈក្រៈប្រែតញាតិញោមអើយគាថានឹងគាថាទីប្រមាណ112អើអានឹង2លេខឯ3លេខ3លេខ3លេខបើត្រូវបានលួចច្រើនតែណាអានឹងតែច្រើនអញ្ចឹងខ្លាំងជាង2លេខអញ្ចឹងគៀថានេះគៀថាខ្លាំងណាស់យំអើគៀថាទី112ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងលើប្រែតអជ្ជៈក្រៈប្រែតបុគ្គលដែលមិនមានប្រាជ្ញាការធ្វើអំពើអាក្រក់រមែងមិនភ្ញាក់ខ្លួនលោកាជាខាងក្រោយទៅក្រៅកាហាយដោយសារតែកម្មរបស់ខ្លួនដូចត្រូវភ្លើងឆេះក្រៅក្តៅដូចភ្លើងឆេះអញ្ចឹងឥឡូវយើងមើលចោលហ្នឹងតែការដុតស្រែលោកសន្ធិមានតន្ទឹងទៅបាបឯណាមែនទេញោមតើមើលទៅដូចគេមិនខឹងកាត់ជើងគោទៀតមើលទៅដូចមិនខឹងទៅវាយពីនទឹកមើលទៅដូចមិនអីទៅបិទកត់ព្រះចោលហ្មងតែបើបាទធ្ងន់បាទគ្រឿងបិទកត់ព្រះនៅហ្មងនេះបាទធ្ងន់អញ្ចឹងក្រោយមកបានតាំងខ្លួនឯងទៅលុតតួទៅអង្វរលោកសិទ្ធីសូមអនុគ្រោះតែសិទ្ធីគាត់អនុគ្រោះបានប៉ុន្តែរឿងកម្មផលវាមិនមែនអនុគ្រោះបានទេណាទីយើងរាល់ថ្ងៃនេះអញ្ចឹងដែរធ្វើបាបម៉ែធ្វើបាបឪតាំងពេលគាត់ស្លាប់ទៅបាននាំគ្នាមកសុំប្រមាទោសតែអាត្មាឃើញហើយឲ្យតែអ្នកស្លាប់ទៅហ្នឹងគេហៅកូនកូនមកជុំគ្នាអីកូនខ្លះធ្លាប់ទាំងជីម៉ែធ្លាប់ទាំងតមាត់ម៉ែធ្លាប់ជាពាក់លុយម៉ែអត់ទាន់សងទៀតអើហើយខូចទៀតអញ្ចឹងគេប្រាប់ណែអូនមកយើងចុងក្រោយទេណាសុំទោសម៉ែជាលើកចុងក្រោយហើយគ្មានទៀតទេពេលនេះនាំគ្នាមកសុំទោស
ចាំពេលដែលសុំទោសនឹងយ៉ាងម៉េចគាត់អាចនឹងគ្រូឲ្យណាមើលតើអើបើវាដូចជាគល់អស់រកប្រយោជន៍អត់មានផងឆ្លើយតបជាមួយយើងម្ល៉េះផងមកសុំទោសយ៉ាងម៉េចឥឡូវយើងគិតមើលចឹងហ្នឹងឯងដែលកម្មមិនតាន់ឲ្យផលនៅសបាយនៅកាកាយយាទៅនៅសបាយនៅកាកាយតែដល់កម្មនឹងវាឲ្យផលបាននឹងតអវាអំពើអាក្រក់មែនហើយយើងរាល់ថ្ងៃនេះបានតឧត្តមង្គេយោគនេះយោគអានឯងតិចឧត្តមង្គេណវន្តេហង្គអើតោងឯណាតែខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអត់យ៉ាងម៉េចបើទៅនិយាយដល់លោកមកព្រឹកទៅហើយអើទៅដល់វត្តយកមាត់ទៅយកភ្នែកទៅអត់យកអូនអីហីកុសលទៅយកមាត់ទៅភ្នែកយកសត្វបាទៅលោកអូអីឯស្មន់ឆ្មន់លោកអស់ហ្នឹងគេធ្វើអីគេសម្រាមបើអស់អត់អីទេអត់មានធ្វើអីសោះសម្រាមទៅពេញវត្តហ្នឹងយកមាត់បាទៅទៀតអត់តែមើលលើសាលាទៅចានអត់តាន់នេះហីចុះឆាន់អត់លៀនចានទេលោកអូនខ្ជិលខ្ជិលមកបបោចរហូតបានតោងឯណាតែខ្ញុំព្រះករុណាធ្វើឲ្យក្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃអត់ទៅទុកនោះដល់ខ្ញុំកណាបោះអូនិយាយតាមលោកមកព្រឹកឲ្យអត់ឲ្យតែញោមណាវាមិនសមមែនទេញោមណាសមសមបើអត់សមឧទាហរណ៍អត់ស្មានឧទាហរណ៍ដើរដើរបណ្ដាទៅវាយក្បាលម្នាក់មិនញោមសុំទោសសុំទោសញោមបានវាយក្បាលបដៃសុំទោសណាសុំទោសតែសុំបាត់ទោសញោមមកអីក៏អត់ដឹងរឿងមកវាយក្បាលឯងម៉ាំងទេមកសុំទោសតំណងឯងញោមតំណងអត់តំណងអត់អត់តំណងឬនៅសុកសុកស្រាប់គេមកជីយើងក៏ដឹងរឿងជីយកជីយកជីយកដល់គេហត់គេមកសុំទោសអូនខ្ញុំហត់តែជីមកព្រឹកសុំទោសណាកុំខឹងខ្ញុំអីខ្ញុំអត់ហើយយ៉ាងម៉េចទៅវាសមបាទយកអញ្ចឹងបើមុននឹងសុំអាមាទោសមុននឹងអីគិតតែណាអ្នកអារឿងឧត្តមង្គេនោះមិនតាន់តែដោយអចេតនាចូលវត្តទៅភ្លេចគិតអូឯងភ្លេចគិតច្រឡំស្ដាប់ទឹកវត្តក្នុងដីវត្តបានមកព្រុសទៅហើយចឹងក៏បានពុទ្ធេយោខលិតោតោសអានឹងក៏សំតែនេះយំទៅអោឯងចូលវត្តភ្លេចដោះស្បែកជើងចឹងបានដាក់ទៅក៏សំចូលវត្តយកឆ្នាំងយកចានលោកយកមកប្រើត្រូវពិសាត្រូវអីទៅពុទ្ធេយោក៏សំឯងលេងនិយាយដើមលោកមកព្រឹកមកពុទ្ធេយោធម្មេយោសង្ឃេយោដែរដូចអត់ដំណងតែយំទៅយ៉ាងណាមិញបុគ្គលដែលមិនមានប្រាជ្ញាការធ្វើអំពើបាបវិញមិនស្ទះរលឹកធ្វើអត់ស្ទះរលឹកមនុស្សយើងពេលខ្លះវាបានធ្វើទៅវាដូចបានលុយធូរធូរណាយោហេដូចវាមិនអីអើយើងកណិតដូចអ្នកធ្វើបាបជាពិសេសដូចមាន់យោកាលដែលគ្នាចង់ស៊ីអង្គរមកចាត់អង្គរយើងក្នុងបាវចោះបាវយើងធ្លាយណាដេញគប់អូដេញ
ដេញវាយឬដេញស្រាប់តែត្រូវយកគ្នាលក់ទៅបុកបោគ្នាលុបអង្គែវាធំឡើងតែងទីអីអីក៏អាចយុទ្ធសាស្ត្រជាមួយមាត់ម្លេះយល់បានអ្នកជ្រូកស្ដៅណោះមែនទេអាកាលតែគ្នាមកលួចស៊ីដេញពុះគ្នាទៅដាច់ខ្យល់ហើយចិត្តបាវនោះបើតែចិត្តបានម្ដងមកតែជឿគួរខឹងណាស់យល់ចិត្តបានមិនតិចមិនតិចអើបញ្ចោះបាវយើងមិនធ្លាយវាខំខើធ្លាយបាវមិនដឹងចុះដេញវាយគ្នាស្រាប់បើដល់យកគ្នាទៅលក់ចាប់គ្នាញុកអង្គចូលមកអើញុកអីចាក់ទឹកបញ្ចូលវិញញុកញុកចាក់ទឹកញុកញុកទៀតខំវាឡើងដេញជីអាគ្រីអត់ចង់ស៊ីសោះញុកគ្នាស៊ីនេះហ្នឹងមើលអីក៏អាចយកទៅធំនេះមែនទេយល់ទេចឹងឯងញុកតែខ្លត់ឃើញដែរអូឃើញតែកណោបែរលោកឃើញមកបោះសោះអូអាកាលដែលដែលធ្វើបាបហ្នឹងអានឹងពេលហ្នឹងកំពុងតែគិតថាឲ្យតែបានផ្លែជីងឡើងទៅបានទៅកលោឡើងទៅលុយវាច្រើននឹងជាប្រឹងទៅណាញោមនឹកឃើញតែពេលធ្វើអំពើបាបមិនតាន់ឃើញបាបហ្នឹងឲ្យផលសបាយឆ្ងាញ់នឹងអំពើបាបផងតាន់ឲ្យផលអីកត្តាសង្ស័យនៅលើលោកនេះអត់មានបាបមានផលទេមើលទៅបើឯងធ្វើអំពើបាបតមាក់នេះតាំងតាន់មានកូនឥឡូវកូនកន្លោះកំងអស់ទៅហើយនៅតែបានលុយតដែលតែមិនអីទេបាបតែគ្មានទេមើលទៅអានេះទេប្រមាណបាបឯងយល់មែនបាបវាអត់តាន់ដល់ផលដូចអនុថែលោកបជាបែងមិញតាំងដូនប្រមាណឆ្នាំតំណងបានហូបតលដូនបានហូបយល់សង្កេតណាយកដូងទៅតាំងតាំងទៅមកផ្លែទេណាតែដល់ផ្លែមកវិញបានផលមកវិញប្រហែលផ្លែមកផ្លែឲ្យវិញទេអត់ទេវាផ្លែទាំងឃ្លីទាំងឃ្លីណាណាញោមដូចតាំងដើមស្វាយស្វាយទៅមកក្របទេដែលតាំងនោះតែដល់ផ្លែញោមណាវាមិនមែនមកក្របឯណាវាច្រើនមែនទេញោមដល់ចឹងបានពេលខ្លះមិនតិចទេអត់បានឲ្យផលទេចាំមើលចាំមើលតិចទៀតបានដឹងថាអើអត់ប្រឹងតែយកគ្នាញុកទឹកទៅតែញុំដល់ហ្នឹងហេអត់តែលេថ្មនិយាយអ្នកតែលេខ្ញុំចេះតែមានខ្លួននោះនិយាយតែអ្នកតែលេបើជ្រូកឲ្យគ្នាស៊ីនិយាយដល់ជ្រូកម្ដងឲ្យគ្នាស៊ីដេញសិនចំណៃយកស៊ីឆ្ងាញ់ឆ្ងាញ់ជ្រូកគេថាអញសំដែងជើងគោដាច់ហ្នឹងអញមិនដូចហែងទេអាគោអើយអាគោគេនៅចិត្តគ្នាណាខ្ញុំគេឌឺដល់គ្នាអាគោឯងព្រលឹមឡើងទៅជួឲ្យម្ចាស់អូផងនេះវាយផងលានីបានគេទិញស្មៅឲ្យមកបាច់អត់តែអញដូចហែងទេអាគោអញនេះនៅស្រួលបើហេវអញគាត់តែយំតែមួយនាក់ទេមកឥឡូវនេះឌឺគោណាខ្ញុំយំអីអីប៉ាឡោស្ដាប់ជ្រូកនិយាយបាននេះម៉ែគេគិតជួជ្រូកទេណាញោមអញនឹងវាធូរណាស់កូនអើយអញគ្រាន់តែយំតែមួយងាក់គេយកបាយមកហេងសួយមិនមែនយកមនុស្សចាស់មកទៀតយកសាកូនកំងវាយកបាយមកទៀតណាឲ្យតែយំបានយំបានគូគេថាអើអញគឺក្រាន់ណាស់ជ្រូកអើយវាគ្មានយ៉ាប់ដូចអញអូនកលផងអូនរណោះផងបានចាំមើលតាកាកូនកំងហ្នឹងឯងមកឯងចាំមើលតាកូនកំងយកបាយឲ្យឯងស៊ីហ្នឹងតាកាហ្នឹងមកមកឯងក
គូគេថាឲ្យជ្រូកពេកហ្នឹងចាំមើលទៅឯងឥឡូវសើចឯងចាំមើលតាកូនកំបុំនឹងកាវោហើយដល់ពេលកូនកំបុំនឹងកាយ៉ាងម៉េចយោយ៉ាងម៉េចយោគេកាប់ជ្រូកឯកាកូនបកកឯកាជ្រូកហ្នឹងឯងចិត្តកុំសើចបងណាអូនគូគេថាកុំសើចបងណាអូនយំបានយំបានចាំមើលតាកូនកំបុំនឹងកាចាំមើលអូនហេងអញ្ចឹងពេលខ្លះឲ្យបែងជ្រូកឲ្យឲ្យនោះមិនមែនឲ្យដល់មេតាទេណាញោមអឺមែនឲ្យដល់មេតាទេបើឲ្យដល់មេតាបានប៉ុនទេប៉ុន្តែបើឲ្យផឹងស៊ីអូនទៅគីឡូឡើងផឹងស៊ីណាអត់ដេញជីងអញឡើងវិញឥឡូវប្រហែលតែ40មិនតាន់លក់ទេចាំមើល60គីឡូវិញទៅខាងណៃបញ្ចេញម្ដងអាហ្នឹងមិនមែនឲ្យដល់មេតាទេណាញោមឲ្យដល់បីដល់បីអីដល់បីយកកម្លៃមកវិញអញ្ចឹងកោវាស៊ីនេះគឺដើម្បីអត់ទេជីងឡើងមែនទេយាយនោះបើដល់ទេអញ្ចឹងមកប៉ះច្រើនវាយកខំតោះហើយនេះស្មាចេះទេទេទៅយកប៉ះពណ៌លេងកុំអត់ចេះអីណាយងណានេះទេលេងលេងគ្នាយើងសឹកសឹកតាក់មានគ្រូហើយយកចាក់ខំនោះគេមិនលឹងទេខ្ញុំបាត់អីទេអញ្ចឹងអំពើបាបតែគេធ្វើហើយបើនៅតែធ្វើអំពើបាបនោះបន្តទៀតដោយសង្កត់ថាបាបវាអត់ឲ្យផលកាលណែបាបឲ្យផលឥឡូវស្មាសួរញោមដូចធ្វើស្រែយើងអ្នកស្រែដូចគ្នាទេទៅយល់ចិត្តគ្នាបើទេនៅជាមួយអ្នកអំពេញបាទគេមិនយល់ចេះធ្វើស្រែញោមបើទេស្រុកខ្សែអញ្ចឹងយល់ហើយយើងធ្វើស្រែពេលដែលយើងធ្វើស្រែណាញោមគឺយើងកំពុងតែភ្ជួរកំពុងតែរាស់កំពុងតែដាក់ជីកំពុងតែសាបកំពុងតែស្ទូងអានេះយើងមិនបានបានធូរទៅណាញោមពេលសាបានហូបនៅពេលសាមនៅទេគេដែរយោចាពេលស្ទូងបានហូបនៅនៅទេចាពេលស្រូវបែកគុំបានហូបនៅនៅទេចាពេលស្រូវដាក់ទាំងហើមនឹងវាបានហូបនៅនៅទេវាតោះបានហូបនោះបានជ្រូតហើយដាក់ចង្រុកយកទៅហាលហាលយកទៅកិនហើយយកមករៃរែងបានយកមកដាំតាមបានហូបតែញោមណាចឹងបានឆ្កែវាខ្ជិលគោអសាដឹងឆ្កែទៀតញោមអើមិនបងគោយើងសាមឲ្យបានហូបត្បងឯងគោនៅទេអូនណាងាយតែតសាពេលនៅតទៀតឆ្កែគេសួរទៀតចឹងបងគោបោកឲ្យបានហូបត្បងអត់ទេអូនណៃនៅទៅស្ទូងទៀតចឹងស្ទូងបានហូបត្បងអត់ទេអូនណៃដល់ដល់ជ្រូកដល់ដាក់ជ្រូកចឹងឆ្កែណាធ្វើតែបងឯងទៅខ្ញុំមកម៉ាត់បកកនេះចឹងស៊ីតែឆ្អឹងទៅញោមគោដល់ឆ្កែស៊ីតែឆ្អឹងយ៉ាងទៅចឹងយើងបានមើលដែរពេលដែលធ្វើស្រែពេលនេះអត់បានបានហូបទេមែនទេញោមដល់តែកំពុងតែធ្វើវានឹងឲ្យផលពេលដែលយើងជ្រូកអឺយ៉ាងណាមិញបាបដែលកំពុងតែធ្វើអត់បានឲ្យផលទេហើយមានលុយចាយសบายនេះដោយតែយើងពងស្ទូងបងដកហ្នឹងតែពេលដែលយើងហ្នឹងពងមានកម្លាំងទៅស្ទូងមានកម្លាំងទៅដកហ្នឹងបានអីហូបថាហូបពីឆ្នាំទៅញោមសល់តែស្រូវអង្ករឆ្នាំទៅហូបឲ្យមានកម្លាំងពេលដែលមានកម្លាំងមកដកពេលហ្នឹងសាបពេលហ្នឹងស្ទូងពេលហ្នឹងអញ្ចឹងដល់ពេលនេះវាឲ្យផលនេះឲ្យផលតែនេះអូអាហ្នឹងឲ្យផលឆ្នាំក្រោយមកដកទៀតមែនទេញោមយ៉ាងណាមិញឥឡូវនេះអ្នកបានកំពុងធ្វើបានលុយអានឹងពងបានប៉ុនពីអតីតដាក់មកណាញោមចាំមើលដល់អស់ប៉ុននឹងទទួលផលដែលធ្វើបាបនឹងអានឹងបានដឹងថាអោពោះពេលហើយខ្ញុំតែនេះញោមណាដោយក្តៅក្រហាយដោយត្រូវភ្លើងឆេះដោយឆ្នោតដែរអញ្ចឹងគេថាដែរព្រះអង្គសំដែងនឹងអញ្ចឹងឯង
គឺត្រូវតែអ្នកមានប្រាជ្ញាតែម្ដងអំឲ្យឥតប្រាជ្ញាធ្វើអំពើបាបហើយមិនញាក់ខ្លួននៅតែធ្វើអំពើបាបតបបាបទៅឲ្យផលបើដឹងថាវាក្រៅកាហាយយ៉ាងណាចឹងហើយបានញាតិយោមធ្វើកុសលសប្តាហ៍នេះច្រើនម៉ាក់ច្រើនតែណាស់បើយោមហៀងលីងវត្តតវេនវត្តប្រាសាទផងថ្ងៃ15កើតផង15រោចផងហើយច្រើនទៀតឮតែតាមស្ដាប់ដឹងទៅដល់វត្តច្រើនណាស់ដែលគាត់បានកសាងហើយយើងញាតិចឹងណាបើយើងអត់អីដល់ប្រពន្ធគេតែមេតាចិត្តទៅក៏ទៅបានយោមនោះតែត្រេកអរអត់ទេលោកទេលោកមកពូមកអីចឹងអូលោកម្ចាស់ហើយអរណាបានពូបានអីខ្ញុំកណាសូមត្រេកអរនៅប៉ុនលោកម្ចាស់បានពូរត់ក្នុងប្រសាសនាអត់កូនពូគេទេលោកម្ចាស់បានអរណាអានោះក៏បានប៉ុនហ្នឹងទេយោយល់ហើយទៅបសុខទៅប៉ុនហ្នឹងបើឃើញលោកទេចឹងអូអរណាស់លោកម្ចាស់ហើយចាប់កូនតាណាលោកបានកូនមកពូចេះទីស្នាដោយបាឡោអញ្ចឹងម៉ែគេហើយឪគេហើយក៏ល្អម្លេះលោកអត់ល្អទេស្នាប់អស់ហើយកូនក៏ព្រាណាបើតែយើងអស់ហើយចូលលោកទេស្នាអណាតាមចិត្តទេត្រេកអស់ផងលោកម្ចាស់ចិត្តទេស្នាអាតែប៉ុណ្ណឹងក៏បានផងដែរតែនេះយល់ប៉ុន49ថ្ងៃនេះយើងអត់បានធ្វើទេប៉ុន្តែបានបញ្ចូលរឿងនេះចាប់កូនគេហើយគេធ្វើឲ្យម៉ែគេដល់អរណាស់ដល់បានកូនគឺតាំងគុណគេធ្វើឲ្យម៉ែគេត្រេកអរទៅប៉ុនតែប៉ុណ្្នឹងក៏បានប៉ុនដែរនេះមិនធូរទេយល់ទេយល់ស្រួលទេចឹងស្រួលហើយបាច់ឃើញតែចាំតែអរមកអូឃើញគេទៅឃើញតែខាងអរណាស់តែទៅឃើញតែអររហូតបាច់ទៅធ្វើទេឲ្យរូបខាងអរទៅអូតែនេះប៉ុនវាបានដោយសារចិត្តត្រេកអរចឹងណាយល់ទេអូចឹងយើងធ្វើប៉ុនមានច្រើនប្រភេទណាយល់ណាសូមត្រេកអរប៉ុនទាំងអស់គ្នាអតមោទនីចាំបែរតែត្រង់ហ្នឹងគឺតាសំដែងក្នុងទី112ក៏មានការលើកលោកបច្ចោយ៉ាងណាសូមកំពុងចាស់ញាតយល់មេតាកណ្ដីទៅពេលទុំដែលក្រៃដែរនោះគ្រូហើយសូមលើកប្រសើរបានណានៅទិញជូនទៅដល់វិញ្ញាណខណ្ឌរបស់យល់យើងឯងស្ដាប់ទៅយើងឯងអើយើងលីងៅអើសម្ដែងដមោទនីផងកូនចៅប្រុសស្រីធ្វើទៅជូនម្យ៉ាងទៀតប្រពន្ធចាស់គ្រប់ប្រងយើងពុទ្ធបរិស័ទទាំងអស់ស្ដាប់ប្រព័ន្ធទាំងនៅទីនេះទាំងតាមបណ្ដាស្ថានីយ៍វិទ្យុរបស់នេតិអប់រំជីវិតតាមកណ្ដុំពុទ្ធសាសនាសូមបានសុខចម្រើនក្នុងពុទ្ធសាសនាទីបញ្ចប់នៃជាតិរួចចាស់ទុកគ្រប់ប្រងគ្រប់គ្នាសូមអតមោទនីអតមោទនីផងអតមោទនីមគ្គផលអតមោទនីតែយ៉ាងសង្ឃពេនៈសមត្ថាធម៌ទេសនាសំដែងក្នុងព្រះធម្មបទត្រង់គាថាទី112សន្និបាតតែចាប់សង្ខេបខ្លីប៉ុណ្ណឹងឯងអេវ៉ាំង ជាបឋមខ្ញុំកណ្ដាសូមក្រាបថ្វាយបង្គំចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុកពោះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅក្រៅប្រទេសបាទណាដែលមានសទ្ធាជ្រះថ្លាបានផ្ញើជាថវិកាបើដើម្បីចូលរួមកសាងសាលាបាលីហើយនិងឧបត្ថម្ភប្រសង់សិក្សារៀនសូត្រតាមរយៈញោមញាតិដែលស្គាល់គ្នាហើយក៏យកមកប្រគេនថ្វាយភាព
នៅវត្តបទុមវតីកតលេខ7បើសង្កាត់ចតមុខខណ្ឌដូនពេញរាជធានីភ្នំពេញហើយដើម្បីយកមកកសាងសាលាបាលីបើវត្តប្រាសាទនាងខ្មៅនៅឃុំរវៀងស្រុកសំរោងខេត្តតាកែវហើយក៏ដូចជាទីអារាមវត្តនេះខ្ញុំកណ្ដាអាភិបជានាយកសាលាគ្រប់គ្រងប្រសង់សិក្សារៀនសូត្រចឹងនៅក្នុងមួយឆ្នាំទៅមួយឆ្នាំប្រសង់ក៏ចេះតែកើនមានជាដរាបក្នុងឆ្នាំសិក្សាទី1នោះប្រសង់មាន105ព្រះអង្គឆ្នាំសិក្សាទី2គឺប្រសង់មាន247ព្រះអង្គហើយឆ្នាំសិក្សាទី3នេះដែលចំនួនប្រសង់កាន់តែកើនឡើងហើយក៏មានបុស្សបន្ថែមថ្ងៃមុននេះ45ព្រះអង្គឥឡូវនេះសមណសិស្សដែលសិក្សារៀនសូត្រនៅពុទ្ធសករាជ2559គ្រិស្តសករាជ2015នេះមានរហូតដល់ទៅ300ព្រះអង្គដូច្នេះហើយបានពុទ្ធបរិស័ទទាំងអស់គ្នាគាត់មានសទ្ធាជ្រះថ្លាបានចូលរួមជាមួយដើម្បីត្រត្រង់វិស័យពុទ្ធសាសនាហើយក៏ដូចជាដើម្បីឧបត្ថម្ភដល់ការសិក្សារៀនសូត្ររបស់សមណសិស្សសមណសិស្សទាំងអស់ភាគច្រើនគឺសិតតែជាកូនកំព្រាដែលត្រូវការកន្លែងសិក្សារៀនសូត្រតែគ្មានលទ្ធភាពហើយក៏បានមកសុំផ្ញើខ្លួនប្រាណដើម្បីស្នាក់នៅវត្តនេះហើយមានការទំនុកបំរុងឧបត្ថម្ភពីពុទ្ធបរិស័ទដែលមានខ្ញុំគណាអាត្មាភិបភិក្ខុមនិបាឡោជួនកកដាជានាយកសាលាភិក្ខុផតៈបណ្ឌិតោភិនវុទ្ធីជាបច្ចេកអធិការវត្តភិក្ខុថាវរៈសីឡោចេនសវណ្ណៈជាព្រះគ្រូសោតស្ដាំភិក្ខុចរៈធម្មោអូចម្រើនជាព្រះគ្រូសោតឆ្វេងភិក្ខុគុណខុសកោកំសែនជាព្រះវិន័យធរក្នុងវត្តនិងភិក្ខុអធិមតកោវ័នសិហាជាលេខាសង្ឃក្នុងវត្តហើយក៏មានសមណសិស្សជាច្រើនព្រះអង្គបន្តមកការសិក្សារៀនសូត្រនៅទីនេះចឹងទៅមានការខ្វះខាតផ្នែកសិក្សាប្រសង់អាពីតនឹងក៏ខ្វះខាតឆ្នាំសង្កើសម្រាប់កែរោគប្រសង់ហើយត្រូវជូនប្រសង់ទៅមន្ទីរពេទ្យនៅឯរាជធានីភ្នំពេញក៏ដូចជាថ្លៃទឹកថ្លៃភ្លើងត្រូវប្រើប្រាស់ចង្ហាន់ប្រសង់សំបីតែឆាន់ក្នុងមួយថ្ងៃហ្នឹងបើយើងគិតពី2ពេលនឹងយើងគិតថាមួយពេលអង្គមកបេនេះគឺឆានអត់គ្រាន់ទេគឺត្រូវអស់ច្រើនណាស់រហូតដល់ថ្ងៃត្រង់ត្រូវដាំបាយហ្នឹងវាតលតែ4-5ខ្ទះហើយម្ហូបអាហារសម្រាប់ធ្វើចង្ហាន់ហ្នឹងក៏តលតែអស់ថាវិការហ្នឹងជាប្រចាំមួយពេល200-300ដុល្លារអីចឹងទៅតាមកំណត់ដែលជាក់ស្ដែងប្រសង់នៅច្រើនប្រសង់ជុំគ្នាអីចឹងទៅហើយចាប់ផ្ដើមចូលកងវិញនេះគឺត្រូវចំណាយរហូតអញ្ចឹងទៅក៏ពុទ្ធបរិស័ទនឹងមានសទ្ធាជ្រះថ្លាបានចូលរួមក៏ផ្ញើជាថវិកាខ្លះក៏ផ្ញើតាម Western Union ខ្លះក៏ផ្ញើតាម Moneygram ខ្លះក៏ផ្ញើតាមញាតិមិត្តនៅឯក្រៅប្រទេសហ្នឹងគាត់អញ្ជើញមកស្រុកខ្មែរមកដល់គាត់អាត្មានៅវត្តបទុមវតីគាត់លេខ7ហើយក៏ខ្លះទៀតក៏បានផ្ញើតាមរយៈប្រសង់លោកគង់នៅសហរដ្ឋអាមេរិកគង់នៅប្រទេសអូស្ត្រាលីហើយជាដើមហ្នឹងក៏យកមកដល់វត្តអារាមនេះហើយឈ្មោះនាមសប្បុរសជនដែលបានទទួលមកនេះគឺមាននៅក្នុងដៃអាត្មាភាពហើយក៏ដូចជានៅមានឈ្មោះបន្តទៅទៀតដែលខ្ញុំកណ្ដាអាត្មាភាពនឹងបានរៀបរាប់នៅនាមរបស់ពុទ្ធបរិស័ទដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងបានជ្រាបថាថាវិការរបស់ញោមញាតក៏បានមកដល់លើដៃអាត្មាភាព
ហើយនឹងបច្ចកតិកាវត្តដើម្បីចាត់ចែងកសាងក៏ដូចជាប្រគេនទំនប់បម្រុងការសិក្សារៀនសូត្ររបស់ព្រះសង្ឃហើយក្នុងនោះជាខាងដើមមានឧបាសិកាកែវសុផលព្រមទាំងកូនចៅនិងញាតិក៏ដែលបានចូលរួមក្នុងការកសាងសាលាបាលីប្រគេនចង្ហាន់ព្រះសង្ឃដែលកំពុងរៀននៅវត្តប្រាសាទនាងខ្មៅចំនួន50ដុល្លារកសាងផ្លូវខ្នល់ចូលវត្តទៅស្រុកកំណើតអាត្មានោះគឺចំនួន50ដុល្លារហើយគាត់បានចូលរួមបុណ្យសពបច្ចកតិកាវត្តពលាមកៈសារោសំឡាំងនោះហើយនឹងបូជាបធរបុណ្យសពគឺ30ដុល្លារបូជាបធរគឺចំនួន20ដុល្លារនេះគឺនាមរបស់ពុទ្ធបរិស័ទដែលបានចូលរួមហើយឧបាសិកាសាយកំសានកសាងសាលាបាលីចំនួន250ដុល្លារចង្ហាន់ព្រះសង្ឃ20ដុល្លារផ្សាយព្រះធម៌20ដុល្លារបោះពុំសិភៅធរ10ដុល្លារឧបាសកប្រវត្តិឧបាសិកាឈឹងស្រួយកសាងសាលាបាលី20ដុល្លារចង្ហាន់ព្រះសង្ឃ10ដុល្លារផ្សាយព្រះធម៌និងបោះពុំសិភៅធរ10ដុល្លារបាសកខំប៊ុនថុលបាសិកាឈឹងស៊ីណានកសាងសាលាបាលីចំនួន160ដុល្លារចង្ហាន់ព្រះសង្ឃចំនួន30ដុល្លារផ្សាយព្រះធម៌ចំនួន20ដុល្លារបោះពុំសិភៅធរចំនួន10ដុល្លារឈឹងធឿននិងស្វាមីព្រមទាំងបុត្រកសាងសាលាបាលី50ដុល្លារចង្ហាន់ព្រះសង្ឃ20ដុល្លារផ្សាយព្រះធម៌20ដុល្លារបោះពុំសិភៅធរ10ដុល្លារឈឹងប្រុសនិងមីព្រមទាំងបុត្រនិងឈឹងប្រុសនិងមីនិងមីឬក៏ស្វាមីទេពោលឃើញដាក់មីព្រមទាំងបុត្រកសាងសាលាបាលីគឺ25ដុល្លារចង្ហាន់ព្រះសង្ឃ25ដុល្លារផ្សាយព្រះធម៌25ដុល្លារបោះពុំសិភៅធរ25ដុល្លារឈឹងម៉ាឡៃនិងស្វាមីព្រមទាំងបុត្រកសាងសាលាបាលីចំនួន50ដុល្លារចង្ហាន់ព្រះសង្ឃ20ដុល្លារផ្សាយព្រះធម៌20ដុល្លារបោះពុំសិភៅធរចំនួន10ដុល្លារនេះខ្ញុំកណាអាត្មាភាពបានទទួលបច្ច័យពីពុទ្ធបរិស័ទកាលពីថ្ងៃសៅរ៍ទី28ខែមីនាឆ្នាំ2015ហើយខ្ញុំកណាអាត្មាភាពសូមអានតាមរយៈគាត់សរសេរនឹងតែម្ដងខ្ញុំកណាជាឪពុកព្រមទាំងគ្រួសារនិងកូនប្រុសស្រីសូមក្រាបថ្វាយបង្គំព្រះអង្គពីចម្ងាយដោយសេចក្តីគោរពនិងនឹករលឹកខ្ញុំកណាសូមទូលព្រះអង្គថាកាលពីមួយខែ1ខែ2ខ្ញុំបានផ្ញើបច្ច័យតាមរយៈបេងលោកខៀវសារោតើព្រះអង្គបានទទួលដែរឬទេប៉ុណ្ណឹងបានទទួលហើយប៉ុណ្ណាហើយកាលដែលខែ3នេះគឺ100ដែរតាមរយៈបេងដែរគេផ្សេងឈ្មោះកាណាដាបេងកាណាដាយ៉ាបេងប៉ុណ្ណឹងហើយឯអ្នកផ្ញើប្រគេនព្រះអង្គនេះគឺកូនខ្ញុំកណាឈ្មោះអូថនអូធីអូរ័តអូថាគេជាអ្នកប្រគេនហើយក្នុងប្រាក់នេះសូមព្រះអង្គជួយរំលែកខាងលោកទេសនា10ដុល្លារប៉ុស្តិ៍វិទ្យុ10ដុល្លារខាងគ្រូបង្រៀន10ដុល្លារសល់70ដុល្លារខាងបច្ច័យ4ព្រះអង្គខ្ញុំបានផ្ញើតាមភ្ញៀវដែលនាំសម្បត្តិនេះចំនួន200ដុល្លារគឺ100ដុល្លារចូលកសាងសាលាបាលីនិង100ដុល្លារទៀតប្រគេនព្រះអង្គសូមព្រះអង្គចាត់ចែងដោយខាងលើនេះចោះខ្ញុំកណាសូមអរព្រគុណនិងសូមក្រាបថ្វាយបង្គំលាបើនឹងឲ្យបានទទួលហើយញោមអូថាបើណាពីកូនឈ្មោះអូថាបើ
នេះនាមពុទ្ធបរិស័ទចូលកសាងកុដិផងនិងសាលានិងចូលកសាងកុដិពកកដាលនិងសិភៅធពកកដាលបក្នុងនោះមានលោកតាផិនផុនលោកយាយឡាបចំនួន50ដុល្លារលោកតាឈុនអឿននិងភរិយាចំនួន50ដុល្លារលោកយាយផា80ដុល្លារនាងអិនសូម៉ាលី20ដុល្លារស្រស់និងជាកៅ10ដុល្លារលោកយាយសំពុច50ដុល្លារលោកតាណុតរ៉េតនិងភរិយា100ដុល្លារស៊ីចុងនិងគ្រួសារចំនួន100ដុល្លារភួងស៊ីផៅនិងគ្រួសារចំនួន100ដុល្លារលោកតាដួងផាតលោកយាយយ៉ប50ដុល្លារលោកអុចចម្រើននិងលោកស្រីជុំបលី100ដុល្លារលោកគឿនពងនិងនាងសុយិន40ដុល្លារលោកយាយនាង20ដុល្លារបាសក់សេនអឹមបាសិកាឈុនសុខីចំនួន230ដុល្លារបាទនេះបច្ច័យដែលទទួលបានអំពីពុទ្ធបរិស័ទនៅខាងក្រៅប្រទេសប៉ុណ្ណេះបានចូលរួមកសាងសាលាបាលីចង្ហាន់ប្រសង់និងការបោះពុំសិភៅធរក្នុងនេះទៀតមានបច្ច័យពីពុទ្ធបរិស័ទមួយផ្នែកទៀតពីខាងទីក្រុង Stockton ប៉ុគឺរដ្ឋ California សហរដ្ឋអាមេរិកប៉ុលោកតាអ៊ុនរំលោកយាយនាងកូនប្រុសស្រីក៏គាត់នៅឯ Stockton រដ្ឋ California សហរដ្ឋអាមេរិកបានផ្ញើប្រគេនលោកគ្រូជួនកកដាគង់នៅគាត់លេខ7វត្តបទុមវតីក្រុងភ្នំពេញតាមរយៈលោកតាខៀវសារូតាមរយៈលោកតាខៀវសារូខែមករាឆ្នាំ2015ទេសនាតាមវត្ថុចូល10ដុល្លារបោះពុំសិភៅធ10ដុល្លារគ្រូបង្រៀន10ដុល្លារចង្ហាន់ប្រសង70ដុល្លាររួមទាំងអស់គឺចំនួន100ដុល្លារក្នុងខែកុម្ភៈឆ្នាំ2015ទេសនាតាមវត្ថុ10ដុល្លារបោះពុំសិភៅធ10ដុល្លារគ្រូបង្រៀន10ដុល្លារចង្ហាន់ប្រសង70ដុល្លាររួមទាំងអស់គឺទាំងពីរខែចំនួន200ដុល្លារបាទពុទ្ធបរិស័ទដែលនៅសហរដ្ឋអាមេរិកបាទកូនចៅអ្នកនៅសហរដ្ឋអាមេរិកគឺអ៊ូថនអ៊ូធីអ៊ូរ៉ាត់អ៊ូថាបើកសាងសាលាបាលី100ដុល្លារទើបតែផ្ញើមកថ្មីថ្មីនេះវគ្គមុនគឺហើយថ្មអានខាងដើមហើយបើនេះបច្ច័យរបស់ពុទ្ធបរិស័ទបន្តទៀតគឺបាសិកាស៊ូម៉ន200ដុល្លារបាសិកាឈុនណយ200ដុល្លារអ្នកស្រីប៉ាល់យិន100ដុល្លារបាសិកាតាំងលៀង50ដុល្លារបាសិកាអុកសួន20ដុល្លារបាសិកាហេង20ដុល្លារអ្នកស្រីកឹមហាន12ដុល្លារអ្នកស្រីហែមលៀប20ដុល្លារអ្នកស្រីហែមស៊ីមិន20ដុល្លារអ្នកស្រីសុកសារ៉េន30ដុល្លារនៅឯមនីសតាក៏រដ្ឋមនីសតាសហរដ្ឋអាមេរិកដែលបានផ្ញើមកតាមរយៈបេងបើហ្នឹងហើយនេះនាមពុទ្ធបរិស័ទបន្តទៀតដែលបានចូលរួមគឺ
គាត់បានប្រគេនបច្ច័យ4ខ្ញុំកណ្ដាអាត្មាធៀប50ដុល្លារកូនចាស់ព្រះអង្គផិនវុទ្ធី50ដុល្លារជួយចង្ហាន់ប្រសង់វត្តប្រាសាទនាងខ្មៅចំនួន50ដុល្លារជួយផ្សព្វផ្សាយបឋមរបស់វត្ថុពលឺត្រៃរតចំនួន50ដុល្លារគឺញាតិញោមឧបាសិកានាវីបើនឹងគ្រួសារបើនៅក្រៅប្រទេសនេះទទួលពីពុទ្ធបរិស័ទបើគាត់ឈ្មោះឧបាសិកាទឹមកំហ៊ុននៅសហរដ្ឋអាមេរិកគាត់បានប្រគេនចង្ហាន់ប្រសង់វត្តប្រាសាទនាងខ្មៅគឺចំនួន50ដុល្លារសុខាគុន្ធាប្រគេនបច្ច័យ4បដិជ្ជាគុណជួនកកដា20ដុល្លារវ៉នវិធាវីចូលកសាងសាលាបល័យ20000រៀលនៅភ្នំពេញសុខាគុន្ធាចូលកសាងសាលាបល័យ50ដុល្លារសុខាគុន្ធាចូលចង្ហាន់ប្រសង់ចំនួន50ដុល្លារបាទនេះមានក្រដាស់របស់ញាតិញោមផ្ញើមកទៀតអាត្មាមិនសង្ខេបទេអានតាមដែលញាតិញោមសរសេរមកខ្ញុំកណាឈ្មោះកងហុំនៅឯរ៉ូជីស្ទ័ររដ្ឋមនីសតាសហរដ្ឋអាមេរិកសូមក្រាបថ្វាយបង្គំបដិជគុណសូមទោសខ្ញុំកណាពុំចាំព្រះនាមទេអាត្មានាមជួនកកដាប៉ុណ្ណាពីចម្ងាយខ្ញុំកណាបានឃើញរូបភាពប្រសង់ដែលបានមករៀនក្រោមការគ្រប់គ្រងរបស់ព្រះអង្គក៏កើតចិត្តជ្រះថ្លាបានផ្ញើបច្ច័យមកចំនួន200ដុល្លារដើម្បីជួយផ្គត់ផ្គង់ជាបច្ច័យ4ដូច្នេះសូមព្រះអង្គមេត្តាទទួលយកហើយចាត់ចែងតាមតម្រូវការចោះដោយកម្លាំងសទ្ធានេះខ្ញុំកណាសូមប្រាថ្នាក្នុងជាតិនេះនិងជាតិខាងមុខមានជាតិខាងមុខនេះសូមឲ្យបានឲ្យខ្ញុំកណានិងកូនចៅក្រុមគ្រួសារបានជួបតែសេចក្តីសុខសូមចម្រើនសេចក្តីសុខចម្រើនតទៅកំបីអខានឡើយឈ្មោះញោមកងហុំប៉ុណ្ណេះនៅឯមនីសតាដែរព្រោះសូមបានសុខចម្រើនប៉ុណ្ណេះនេះអាត្មាសូមអានតាមដែលពុទ្ធបរិស័ទគាត់សរសេរមកក្រដាស់នេះគាត់នៅ CRL គឺគាត់បានផ្ញើមកកាលពីខែមីនាថ្ងៃទី30ឆ្នាំ2015ខ្ញុំកណាបាសិកាម៉ាបរិផលនៅ CRL State នៅ CRL Washington State សហរដ្ឋអាមេរិកសូមក្រាបថ្វាយបង្គំអំពីចម្ងាយដោយសេចក្តីគោរពពងពោះពេលនេះខ្ញុំកណាបានមកប្រគេនព្រះអង្គនៅឆ្នាំចាឆ្នាំហ្នឹងអាត្មាបានទទួលហើយប៉ុណ្ណាដែលមានរីនាមហ្នឹងច្រើនណាស់ដែលបិទនៅកំប៉ុងហ្នឹងប៉ុន្តែឥឡូវនេះអាត្មាសូមអានបន្ថែមព្រោះឆ្នាំដែលមានឈ្មោះអីហ្នឹងបានរៀបរាប់ឈ្មោះទេព្រោះឆ្នាំទាំងអស់ហើយដើម្បីទុកប្រគេនប្រសង់ប្រើប្រាស់រក្សាសុខភាពនៅក្នុងវត្តប្រាសាទនាងខ្មៅខ្ញុំកណាផ្ទាល់នឹងមិត្តពធឈ្មោះកែសុផនបានផ្ញើ120ដុល្លារម្នាក់60ដុល្លារសម្រាប់ចូលរួមគុតគង់ភិក្ខុនិងសាមណេរទាំងអស់ក្រោមការទទួលខុសត្រូវគ្រប់គ្រងរបស់ព្រះអង្គប្រគេនជាបច្ច័យ4ផ្ទាល់ព្រះអង្គចំនួន120ដុល្លារនិង20ដុល្លារទៀតប្រគេនព្រះអង្គផិនវុទ្ធីជាបច្ច័យ4ដែរដូច្នេះទឹកប្រាក់ទាំងអស់គឺ160ដុល្លារសូមប្រគេនព្រះអង្គទាំងពីរព្រះអង្គសូមឲ្យព្រះអង្គបាននៅជាសុខរហូតនឹងហើយសូមអរព្រគុណប៉ុណ្ណាបានសុខបានចម្រើនញោមនេះនាមពុទ្ធបរិស័ទបន្តទៀតឧបាសិកាម៉ែនសាវ៉ាន់ព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកចូលបុណ្យព្រោះមៀកកម្ពុជា50ដុល្លារនិងបច្ច័យ4លោកម្ចាស់ជួនកកដា50ដុល្លារហើយប្រគេនបច្ច័យ4លោកម្ចាស់គ្រូផិនវុទ្ធី20ដុល្លារព្រោះសូមបានសុខចម្រើនព្រោះ
អបាសក់កែវភឿបាសិកាសុះសាងនៅសហរដ្ឋអាមេរិកបើចូលកសាងវត្តប្រាសាទនាងខ្មៅចំនួន100ដុល្លារបើសម្បានសុខចម្រើនបើញោមដាវី400ដុល្លារនិងឆ្នាំ2លោហើយនិងញោមពៅ50ដុល្លារបើនិងឆ្នាំ1លោបើណាសម្បានអាយុវែងសុខចម្រើនបើនេះនាមពុទ្ធបរិស័ទនៅខាងប្រទេសអូស្ត្រាលីម្ដងបើដែលក្នុងនេះសរសេរថាខ្ញុំកណាជាពុទ្ធបរិស័ទនៅជើងវត្តអេសានមានជ័យសូមក្រាបថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពពីពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាប្រគេនបច្ច័យ4ព្រះអង្គដូចមានរាយនាមខាងក្រោមអបាសេកានឈាវណ្ណាហៅម៉ាម៉ាហៅម៉ាមីនបច្ច័យ4ផ្ទាល់គឺចំនួន 100,000 រៀលភិក្ខុឆិតហួត40ដុល្លារលោកយាយឈៀនមិន20ដុល្លារលោកយាយឈៀយ៉ន10ដុល្លារលោកស្រីនីសុកទីមនីសុកងីម10ដុល្លារលោកសាំងសំរិទ្ធសុធីនិងភរិយា10ដុល្លារលោកកែវសុខនទូចស្រុង10ដុល្លារលោកស្រីផលលេង20ដុល្លារលោកស្រីបួយបួយញ៉ោ10ដុល្លារលោកស្រីសួនស៊ីណាត10ដុល្លារញេមអ៊ុនធា20ដុល្លារអែមវ៉ានដុំវឿន10ដុល្លារលោកស្រីលៀងកំហេង30ដុល្លារកុយចាន់នី30ដុល្លារឡុងកំកេងលេងឡាច10ដុល្លារលឹមតៃគៀងបេសៃ1 50ដុល្លារបាសក់សំភាព10ដុល្លារសរុបទាំងអស់គឺចំនួន300ដុល្លារនឹងសំប្រកេនពក៏ដូចជាជូនពញោមញាតនៅអូស្ត្រាលីទាំងអស់បានសុខចម្រើនពនេះនាមពុទ្ធបរិស័ទបន្តទៀតដែលបានផ្ញើមកពីប្រទេសបារាំងពចូលរួមសបផ្សាយពធត្រង់វត្ថុពលឺត្រៃរដ្ឋ 97.30 ដែលមានទីតាំងនៅវត្តប្រាសាទនាងខ្មៅក្នុងនោះឧបាសិកាមីងវិញនិងឧបាសិកាចិនព្រំសរិហាវក្រុងសំរិទ្ធបាសក់កែវមនីពេជ្រនៅប្រទេសបារាំងក៏បានចូលរួមចំនួន350ដុល្លារពហៅញោមខាងក្រុងសំរិទ្ធពនឹងអាសាទេមលោកផងដែរពនឹងនេះគឺញោមដែលឈ្មោះលោកយាយហុំពបានផ្ញើបច្ច័យចំនួន220ដុល្លារពកសាងសាលាបាលីនេះអញ្ចឹងខ្ញុំកណាអាត្មាភាពសូមថ្លែងអំណរគុណណាស់ញាតិញោមដែលបានរីនាមឈ្មោះទាំងអស់នេះដែលបានទទួលបានពីសិទ្ធិរបស់ពុទ្ធបរិស័ទផ្ញើអំពីប្រទេសអូស្ត្រាលីប្រទេសសហរដ្ឋអាមេរិកនិងប្រទេសបារាំងពទាំងអស់គ្នាហើយសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅខ្ពង់ខ្ពស់ទាំងអស់ដល់ប្រគុណម្ចាស់ក៏ដូចជាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចូលរួមដើម្បីត្រត្រង់វិស័យនៃពុទ្ធសាសនាជាពិសេសផ្នែកខាងពុទ្ធចក្រក្នុងការពង្រឹងសិក្សារៀនសូត្របង្ហាត់បង្រៀនប្រសង់នៅទីនេះមិនងាយមានទេពុទ្ធបរិស័ទអស់លោកទាំងអស់ពដោយសារតាមស្រុកស្រែជនបទដែលមានប្រសង់ត្រាក់ដល់ទៅ300អង្គនេះគឺមិនងាយគ្រប់គ្រងមិនងាយចិញ្ចឹមបានហើយក៏មិនងាយដើម្បីពង្រឹងបានដូច្នេះស្មារតីទាំងអស់នេះដែលកើតចេញមកនេះគឺជាមួយនឹងខ្ញុំកណ្ដាអាត្មាភាពប្រគុណម្ចាស់គ្រប់ព្រះអង្គក្នុងនេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាដើម្បីជួយសហការសស្រៈសស្រាំខ្ញុំកណ្ដាអាត្មាភាពគឺមានផ្នែកខាងចំណេះដឹងចឹងទៅលោកម្ចាស់អង្គសេងចំណេះដឹងខាងនេះខាងនោះទៅតែយើងមានតែចំណេះដឹងយើងចង់ពង្រឹងចង់ពង្រីកចង់ជួយផ្សព្វផ្សាយគឺ
អាស្រ័យលើពុទ្ធបរិស័ទក៏ដូចជាថវិកាសម្រាប់ចង្ហាន់ប្រសង់លោកឆាន់នៅមានក្រែនៅមានភួយមានកតេលមានខ្នើយមានមុងមានថ្នាំកែរោគអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបហើយអនុមោទនាបំពេញចំណែកបុណ្យជាមួយគ្នាជាពិសេសនៅក្នុងជីវិតរបស់យើងទាំងអស់គ្នាគឺអាស្រ័យនឹងមានធម៌មានវិន័យអាស្រ័យនឹងមានពេលបំពេញបុណ្យថ្ងៃនេះពេលនេះក៏ពុទ្ធបរិស័ទបានផ្ញើថវិកាទាំងអស់នេះដើម្បីចូលរួមបំពេញបុណ្យជាមួយនៅខ្ញុំកណ្ដាអាត្មាភាពក៏ដូចជាបំពេញជាពិសេសគឺដើម្បីជួយអភិវឌ្ឍធនធានលោកសង្ឃតើដែលកំពុងតែធ្លាក់ចុះនឹងគ្មានកន្លែងសិក្សារៀនសូត្រគ្រប់គ្រាន់ហើយក៏ដូចជាអភិវឌ្ឍធនធានមនុស្សរបស់ព្រះរាជាណាចក្រកម្ពុជាយើងឲ្យពោពេញដោយចំណេះដឹងហើយនឹងឲ្យយល់សេចក្តីល្អសុខនឹងទុក្ខខុសនឹងត្រូវហើយក៏ជួយកាត់បន្ថយដើម្បីឲ្យក្មេងកូនកំព្រាបានមកបួសបានមករៀនសូត្រនៅទីអារាមវត្តបុរាណនិវេសប្រាសាទនាងខ្មៅនេះហើយក៏ដូចជាឆ្លៀតឱកាសនេះដែរសូមអំពាវនាវដល់ពុទ្ធបរិស័ទទាំងអស់ព្រមទាំងនៅគ្រប់បណ្ដាលប្រទេសទាំងក្នុងនិងក្រៅប្រទេសមេត្តាចូលរួមឧបត្ថម្ភគាំទ្រព្រមជាពិសេសជួយចិញ្ចឹមប្រសង់ទាំង300ព្រះអង្គនេះដោយដែលពុទ្ធបរិស័ទបានឃើញស្រាប់ហើយប៉ុណ្ណាមានតូចក៏មានមានធំក៏មានមានកំព្រាខ្លះអត់ម៉ែអត់ឪខ្លះមានតម៉ែអត់ឪខ្លះមានតើឪអត់ម៉ែខ្លះមានម៉ែមានឪតែក្រជីវភាពតោកយ៉ាយកមកផ្ញើដើម្បីឲ្យបួសឲ្យរៀនសិក្សារៀនសូត្រហើយនៅសាលាបាលីនេះក៏មានរៀនភាសាបរទេសត្រូវការចូលសាលាអីរៀនគឺអត់ចាំបាច់បង់លុយទេគឺសម្រាប់ពុទ្ធបរិស័ទគាត់អ្នកមានសទ្ធាជួយចេញថ្លៃប្រាក់ខែគ្រូហើយក៏ដូចជាថ្នាក់កុំព្យូទ័រក៏ដូចជាថ្នាក់សាលាបាលីថ្នាក់ដតីចំណេះដឹងពុទ្ធសាសនានិងសង្គមក៏សូមពុទ្ធបរិស័ទទាំងអស់ក៏មេត្តាចូលរួមជួយឧបត្ថម្ភគាំទ្របន្តទៅទៀតដើម្បីឲ្យជីវិតប្រសង់នឹងមានជីវិតបន្តក្នុងការសិក្សារៀនសូត្រខ្ញុំកណ្ដាថ្វាភាពបានដំណើរការបាន3ឆ្នាំឆ្នាំនេះឆ្នាំទី1គឺបានធនធានប្រសង105ព្រះអង្គបើឆ្នាំទី1រហូតដល់ឆ្នាំបន្ទាប់គឺឆ្នាំទី2បានធនធានប្រសង់ចំនួន247ព្រះអង្គហើយឆ្នាំសិក្សាទី3នេះគឺបន្តនៅក្នុងឆ្នាំថ្មីនៃពុទ្ធសករាជ2559គ្រិស្តសករាជ2015មានប្រសង់ចំនួន300ព្រះអង្គអញ្ចឹងសូមពុទ្ធបរិស័ទមេត្តាចូលរួមជួយឧបត្ថម្ភគាំទ្រនឹងផងហើយសូមប្រគេនបុណ្យក៏ដូចជាជូនបុណ្យដល់ប្រគុនចាស់លោកទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនព្រោះទីបំផុតនៃជាតិសូមបានរួចផុតទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាជាបឋមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះប្រគំចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅឯប្រទេសបារាំងតហើយដែលមានសទ្ធាជ្រះថ្លាចូលរួមកសាងនៅសាលាបាលីតហើយនឹងចង្ហាន់ប្រសង់នៅវត្តប្រាសាទនាងខ្មៅដែលមានសមណសិស្សសិក្សារៀនសូត្រតនៅទីនេះហើយពុទ្ធបរិស័ទក៏បានចូលរួមតាម
ញោមបបាសិកាឈុនហូកំទៀងតនៅប្រទេសបារាំងនោះដើម្បីកសាងសាលាបាលីដែលមាននៅខាងក្រោយខ្នងអាត្មាហ្នឹងហើយមានកម្ពស់2ជាន់ជាន់ខាងលើគឺមាន3បន្ទប់ថ្នាក់ទី1ទី2និងទី3ហើយជាន់ខាងក្រោមមាន12បន្ទប់និងសម្រាប់ព្រះសង្ឃគង់ហើយព្រះសង្ឃសិក្សារៀនសូត្រនាឆ្នាំថ្មីនេះពុទ្ធសករាជ2559នេះនៃឆ្នាំ2015នេះមានសមណសិស្សសរុបគឺ300ព្រះអង្គបើដូច្នេះសូមថ្លែងអំណរគុណសទ្ធាទឹកចិត្តជ្រះថ្លារបស់ពុទ្ធបរិស័ទនៅប្រទេសបារាំងប៉ុណ្ណេះដែលបានផ្ញើបច្ច័យយកមកកសាងសាលាបាលីនិងចង្ហាន់ព្រះសង្ឃព្រមទាំងចូលរួមផ្សព្វផ្សាយព្រះធម៌ត្រត្រង់វត្តសុពលឺត្រៃរតដែលមានទីតាំងនិងស្ថាននេះនៅវត្តប្រាសាទនាងខ្មៅនេះតែម្ដងអញ្ចឹងខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតដើម្បីអាននាមរបស់ពុទ្ធបរិស័ទដែលបានចូលរួមតាមរយៈញោមឧបាសិកាហូឈុនហូកំទៀងក៏ក្នុងនោះមានពុទ្ធបរិស័ទដែលរស់នៅប្រទេសបារាំងនៅសង្កាត់សង្សៀមានវត្តពោធិវង្សមានឧបាសិកា3នាក់ឧបត្ថម្ភ6ខែម្ដងគឺមានទី1ឧបាសិកាសៀបហៀងចំនួន300ដុល្លារឧបាសិកាឈុនហូគឹមទៀង300ដុល្លារបាសិកាប៊ុនហ៊ុនគី100ដុល្លារនេះសម្រាប់ក្រុមបាសិកា3នាក់ដែលគាត់ចូលចំនួន6ខែម្ដងបាសិកានៅវត្តពោធិវង្សនៅប្រទេសបារាំងគាត់បានចូលរួមមានរាជនាមដូចខាងក្រោមនេះបាសិកានាងឡាង10អឺរ៉ូបាសិកាយាយសម្បត្តិ10អឺរ៉ូបាសិកាអៀងហុង10អឺរ៉ូបាសិកាបុត្រសេង20អឺរ៉ូបាសិកាកុលសូម៉ាលី5អឺរ៉ូបាសិកាហួរទូច20អឺរ៉ូបាសិកាសេកហេង50ដុល្លារបាសិកាអិនសារ៉េននិងសាំងចិត្ត10អឺរ៉ូបាសិកាយេសារ៉េត10អឺរ៉ូបាសិកាយេងៅ20អឺរ៉ូបាសិកាកានីកូល20អឺរ៉ូបាសិកាទាកំលី20អឺរ៉ូបាសិកាទេពលុយអៀង10អឺរ៉ូបាសិកាកឹមម៉ានី20ដុល្លារសរុបដែលពុទ្ធបរិស័ទដែលគាត់សរុបមកសារនេះគឺសរុបចំនួន165អឺរ៉ូនិងដុល្លារចំនួន70ដុល្លារឧបាសកប៉ុកលឹមហៃឧបាសិកាហុតកឹមថៃបាសិកាទាំងឧបាសកបាសិកាទាំងពីររូបនេះចំនួន50អឺរ៉ូបាសិកាសៃលវតីប៊ុនហុលខុត20អឺរ៉ូបាសិកានុតស្រីយ៉ាននិងតិនលៀងកន20អឺរ៉ូ
បាសកបាសិកាចន្ទធីសេថានីសាចំនួន20អឺរ៉ូបាសិកាសុផានី10អឺរ៉ូបាសិកាសៀនហៀង10អឺរ៉ូបាសិកាហុតទីវ30អឺរ៉ូនិងបន្ថែមចំនួន40អឺរ៉ូសរុបទឹកប្រាក់ទាំងអស់គឺមានចំនួន834អឺរ៉ូបាសិកាងួងសែ100អឺរ៉ូលីវុធី50អឺរ៉ូបាសិកានាវី50អឺរ៉ូឆាតគីរិន20អឺរ៉ូម៉ៃរួមនឹងឈុតសុភាព10អឺរ៉ូហមគីមលុយ10អឺរ៉ូចាបស៊ីថាន10អឺរ៉ូថាច់ស៊ីនួន10អឺរ៉ូនេះគឺនាមរបស់ពុទ្ធបរិស័ទដែលគាត់បានចូលរួមដែលមានញោមបាសិកាឈុតហូកំទៀងនៅឯប្រទេសបារាំងហើយនឹងពុទ្ធបរិស័ទចំណោះជើងវត្តពោធិវង្សក៏បានចូលរួមដើម្បីឧបត្ថម្ភចង្ហាន់ព្រះសង្ឃក៏ដូចជាការកសាងសាលាបាលីនិងឧបត្ថម្ភការផ្សព្វផ្សាយព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធខ្ញុំកណាអាត្មាភាពតំណាងជួសបច្ច័យអធិការវត្តក៏ដូចជាព្រះសង្ឃគ្រប់ព្រះអង្គទាំង300ព្រះអង្គក្នុងវត្តបុរាណនិវេសហៅប្រាសាទនាងខ្មៅស្ថិតនៅនឹងទឹកដីនៃឃុំរវៀងស្រុកសំរោងខេត្តតាកែវបសុំថ្លែងអំណរគុណដល់ជ្រាជ្រៅខ្ពង់ពោះដែលពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាបានរួមចំណែកជួយកសាងក៏ដូចជាជួយអភិវឌ្ឍនៅធនធានប្រសង់និងចំណេះដឹងនីវេលាឱកាសនេះហើយក៏ក្វៀនអ្វីដើម្បីចូលរួមជួយតបគុណញាតិញោមក្រៅអំពីបុណ្យកុសលប៉ុណ្ណេះដែលបានបំពេញហើយសូមជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធានៅនឹងប្រទេសបារាំងនេះសូមឲ្យបានសេចក្តីសុខនិងសេចក្តីចម្រើនហើយដោយតែញាតិញោមបានឃើញស្រាប់ហើយប្រសង់មានចំនួននឹងច្រើនហើយជួបការខ្វះខាតនឹងក៏ច្រើនហើយកន្លែងសង្ឃកន្លែងស្នាក់នៅនឹងក៏ពិបាកនឹងច្រើនហើយឆ្នាំមុនព្រះសង្ឃមានតែ247ព្រះអង្គទេតែឆ្នាំនេះព្រះសង្ឃមានរហូតដល់ទៅ300ព្រះអង្គដែលត្រូវការកន្លែងសិក្សារៀនសូត្រដូច្នេះសាលាបាលីដែលញាតិញោមបានឃើញនេះគឺកសាងអត់ដល់មួយឆ្នាំទេបើន័យថាចាប់ដើមកសាងគឺមុនចូលព្រះវស្សាឥឡូវនេះចូលឆ្នាំហើយថ្មីថ្មីនេះក៏បានកសាងបានប៉ុណ្ណឹងដែលបឋមឲ្យបានកន្លែងប្រសង់លោកសិក្សារៀនសូត្រប៉ុន្តែយើងត្រូវការម៉ៅគេបើម៉ៅគេគេធ្វើលឿនតែយើងនៅជាពាក់ជាពាក់ថ្លៃសំណង់ជាពាក់ថ្លៃសម្ភារៈជាងឲ្យសពគ្រប់ទាំងអស់អញ្ចឹងសូមពាវនាវដល់ពុទ្ធបរិស័ទទាំងអស់ព្រោះដែលមានសទ្ធាជ្រះថ្លានៅប្រទេសបារាំងទាំងអស់ព្រោះមេត្តាចូលរួមចំណែកជួយឧបត្ថម្ភចង្ហាន់ប្រសង់ក៏ដូចជាការសិក្សារៀនសូត្រប្រសង់អាពាតថ្លៃទឹកភ្លើងនិងថ្លៃការផ្សព្វផ្សាយព្រះធម៌តាមរយៈវិទ្យុនិងក៏ដូចជាកសាងសាលាបាលីនេះដើម្បីបង្ហើយនាពេលឆាប់ៗនេះបានប្រសង់លោកសិក្សារៀនសូត្រចឹងសូមជូនបុណ្យពុទ្ធបរិស័ទទាំងអស់មានញោមបាសិកាជាប្រមុខទាំង3រូបក៏ដូចជាពុទ្ធបរិស័ទនៅនឹងចំណោះឲ្យជើងវត្តពោធិវង្សទាំងអស់នៅប្រទេសបារាំងសូមបានសេចក្តីសុខសេចក្តីចម្រើនទេវតាឆ្នាំថ្មីប្រឆ្នាំបមេសព្ទស័ក
នេះនាមនាងរាជសាទេវីជួយបៃបាច់ថែរក្សាញោមញាតិទាំងអស់បានសេចក្តីសុខនិងសេចក្តីចម្រើនពរជាពិសេសសំប្រកបពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនា